ការលុំចាប់ព្រលទីចង្អាយទៀតបងសុំមកទីការលុំចាប់ព្រលទីចង្អាយទៀតបាទណាស់បងតាឡើយញាតិយើងបិណ្ឌញោចាស់ថ្មែចាស់កណ្ដាលជីវិតធំសូមនមស្ការផ្ទៃមកគុំពុគ្គលប្រតនត្រៃមានព្រះពុទ្ធខេរតនៈព្រះធម្មរតនៈនិងព្រះសង្ឃខេរតនៈដោយសេចក្តីគោរពនិងជ្រះថ្លាសព្វសព្វកាលទាំងពួងសូមថ្វាយបង្គំចំពោះលោកចាស់គ្រូព្រះភិក្ខុបច្ចរបញ្ញោសានសុជាដែលជាគ្រូរបស់ខ្ញុំប្រកាសណានិងជាព្រះគ្រូចារិកានៃវត្តមណីរតនារាមដោយសេចក្តីគោរពថ្ងៃនេះជាថ្ងៃ14កើតខែមិញឆ្នាំរកានិព្វសពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃអង្គារទី30ខែមករាឆ្នាំ2018វិលមកជួបគ្នាសាជាថ្មីម្ដងទៀតដោយយើងសិក្សានៅក្នុងអកុសលកម្មបទនឹងចឹងហើយសប្តាហ៍នេះយើងសិក្សាបានតែ2ថ្ងៃទេគឺថ្ងៃម្សិលមិញនិងថ្ងៃនេះដោយស្អែកជាថ្ងៃ15កើតខែមិញដែលត្រូវប្រពកម្មវិធីនៅវត្តខ្ញុំកណាតអាភិបនេះនៅវត្តនីរតនារាមខេត្តពោធិ៍សាត់ប្រពមួយថ្ងៃពេញបើចាប់ផ្ដើមញាតិញោមសមាទានសិលអីវិបលឹមទៅមានកម្មវិធីហោហែទៅរហូតម៉ោង3នឹងមានការសម្ដែងពុទ្ធោក្រែ12ហើយខ្ញុំកណាតអាភិបជាអ្នកសម្របសម្រួលក្នុងការសម្ដែងពុទ្ធោហ្នឹងហើយចាប់ពីការសម្ដែងពុទ្ធោក្រែ12ទៅនឹងមានការបូជាប្រតិបដង្ហែវត្តសិនដង្ហែព្រះបរមសារីរិកធាតុតសិនព្រះបទុមចេតីហែទៅរហូតដល់យប់និងមានអង្គខ្លះលោកបូជាមួយយប់ទល់ភ្លឺអញ្ចឹងតែហើយអង្គណាក៏សុខភាពបានប៉ុណ្ណាក៏យកប៉ុណ្ណឹងតែអញ្ចឹងថ្ងៃស្អែកគឺញាតិញោមក៏អាចថាទៅវត្តទៅណាទៅណីដែរកន្លែងត្រូវគ្រប់បូជាទៅក៏ទៅតែញាតិញោមនៅក្រៅ
នៅឯនីសមុទ្រក្តីញាតិញោមនៅខ្មែរយើងក្តីអញ្ចឹងស្អែកយើងអត់បានរៀនទេហើយសប្តាហ៍នេះតែសម្រាប់តែម្ដងព្រោះថ្ងៃដល់ថ្ងៃខាន់ស្អែកតាមពិតយើងត្រូវថែមដល់ថ្ងៃពុទ្ធមួយទៀតទៅថ្ងៃខាន់ស្អែកអាត្មាត្រូវចាប់មៀកកបោជាទៅទៅភ្នំពេញវិញហើយត្រូវធ្វើកម្មវិធីគូកំណត់នោះប្រគេនចង្ហាន់ព្រះសង្ឃនៅភ្នំពេញអញ្ចឹងមានព្រះសង្ឃទៅពីខាងអាត្មានេះទៅម្លានទៅសឹងនឹងកត់នឹងច្រើនព្រះអង្គដូចេះដូច្នេះបរិញ្ញាបត្រកាទេនៅសាភ្ញៀវមកព្រោះថ្ងៃទី2គឺថ្មាប្រគេនចង្ហាន់ព្រះសង្ឃនៅភ្នំពេញនោះតែអញ្ចឹងយើងរៀនតែ2ថ្ងៃទេទេថ្ងៃនេះហើយថ្ងៃនេះមួយទៀតយើងសម្រាប់ដល់ថ្ងៃច័ន្ទក្រោយអញ្ចូលនេះជម្រាបព័ត៌មានអ្នកញោមប៉ុណ្ណឹងហើយលោករកចាំមានអ្នកញោមសួរមិញហ្នឹងក៏ឆ្លើយបានតិចហើយមុននឹងចូលមានញាតិញោមសួរសំណួរក្នុងខមមិនហើយអាត្មាអត់បានឆ្លើយតើតើអត្តនេទានហើយគាត់ក៏ឧស្សាហ៍ចូលស្ដាប់ដែរតែញោមសុភរិទ្ធក៏ឧស្សាហ៍ចូលស្ដាប់ដែរតែមាននៅក្នុងក្រុមយ៉ាងដែរតែគាត់មិនសូវបានចូលតែគាត់ឧស្សាហ៍ព្យាយាមស្ដាប់រាល់ពេលដែលគាត់ទំនេរវល់លោដូរអញ្ចឹងទៅមកវិញជាទៅហួសពេលម៉ោងរៀនអីអញ្ចឹងទៅគាត់សួរពីអត្តនេទានសិក្ខាបទឆ្លើយជូនគាត់បន្តិចចាក៏ដូចជាឆ្លើយទៅប៉ុន្តែគាត់អត់ច្បាស់តាមពិតញោមម៉ារិនមកញោមប្រាមួយគៀងខលមកអាត្មាវាអញ្ចឹងញោមទាញគាត់ចូលផងញោមណាចេះទាញគាត់ឲ្យខលមកឯកជនអញ្ចឹងបុកទៅដាច់អាត្មាលើកមួយដាច់ទាំងអស់ញោមជួយទៅសេប្រាប់គាត់ផងឲ្យគាត់ចូលខលចូលក្នុងក្រុមកំខលមកអាត្មាអាចាស្រ័យកណេះឈឺកផងញោមឈឺកផ្ដាសាយអញ្ចឹងអានិយាយឲ្យមានការដូចថាបំពងកនឹងមានការកហែមានការអីច្រើនសូមអធិស្ឋានទុកជាមុនព្រោះឈឺកផ្ដាសាយតកតងទៅនឹងគាត់សួរថាគាត់ទៅពុទ្ធគយាកន្លែងត្រាស់ដឹងរបស់ព្រះពុទ្ធហើយគាត់ទៅនឹងដោយគេហាមមិនឲ្យយកកាមេរ៉ាចូលទៅថតនៅខាងក្នុងនឹងទេហើយគាត់ក៏លួចយកកាមេរ៉ានឹងចូលទៅថតព្រោះងាយបានទៅស្រុកព្រះឯណាដែលគេមិនឲ្យយកកាមេរ៉ាចូលគាត់លាក់មិនឲ្យគេឃើញហើយក៏នាំយកទៅចូលទៅថតនៅខាងក្នុងឯណោះសួរថាតើនឹងវាដាច់អត្តនេទានសិក្ខាបទអរិទេឬយ៉ាងណាហ្នឹងហើយដូចបានជម្រាបជូនញាតិញោមអញ្ចឹងតើតង2ហ្នឹងញោមសួរម្សិលមិញគឺមានចូលក្នុងមុសាឬក៏ចូលនៅក្នុងអត្តនេទានបើយើងលាក់បាំងមិនឲ្យគេឃើញហើយយកចូលទៅក្នុងពេលហ្នឹងយើងសង្កេតចិត្តរបស់យើងអញ្ចឹងណាអកុសលចិត្តកើតឡើងក្នុងការលាក់លៀមយើងថាគ្រាន់តែថតរូបព្រះអកុសលចិត្តដែរអកុសលកម្មបត្តិក្នុងសិក្ខាបទមួយមួយអត់ដែលមានកុសលចិត្តទេតែបើធ្វើដោយកុសលចិត្តអានឹងអត់ដាច់កម្មបត្តិទេ
ក៏ប៉ុន្តែគ្រប់សិក្ខាបទនៅក្នុងអកុសលកម្មបទដែលយើងដាក់ពាក្យថាអកុសលកម្មបទគឺកម្មបទហ្នឹងប្រែថាកន្លងហើយកម្មហ្នឹងគឺចង់និយាយថាសកម្មភាពឬក៏អំពើហើយជាអកុសលហៅថាអកុសលកម្មបទហើយពាក្យ3ណាអកុសលកម្មហើយនឹងបទបដ្ឋៈហ្នឹងគឺនិយាយពីការកន្លងកម្មហ្នឹងគឺអំពើអំពើដែលធ្វើប្រព្រឹត្តទៅដោយអកុសលបើសិនតាំងចិត្តដោយកុសលអាហ្នឹងវាអត់ត្រូវទៅហើយប៉ុន្តែសួរថាពេលយើងនាំចូលហ្នឹងវាប្រកាសជាមានអកុសលចិត្តណាមួយលាក់លៀមមិនឲ្យគេឃើញហ្នឹងអាកន្លែងលាក់លៀមហ្នឹងបើសិនជាសក្តីល្អវាអត់មានត្រូវភ័យអត់មានត្រូវតក់ស្លុតអត់មានត្រូវខ្លាចទេពួកកុសលអត់មានអីត្រូវព្រួយបារម្ភអីទេតែក្នុងគណៈពេលដែលយើងលាក់លៀមកាមេរ៉ាចូលទៅហ្នឹងវាកាត់អកុសលចិត្តពេលហ្នឹងអញ្ចឹងក្នុងពេលហ្នឹងគឺលាក់មិនឲ្យគេមើលឃើញអាហ្នឹងវាចូលកុហកដោយកាយគេណាចូលកុហកដោយផ្លូវកាយអញ្ចឹងវាចូលមុសាវាតហ្នឹងអញ្ចឹងមុសាវាកុហកតិចទៀតយើងរៀនហើយតិចទៀតក្នុងអកុសលកម្មបទហ្នឹងរៀនចូលក្នុងមុសាហ្នឹងតាមមុសាហ្នឹងកុហកយ៉ាងណាហ្នឹងយើងរៀនច្រើនអីលម្អិតលម្អន់ពីរឿងកុហកហ្នឹងដែរអញ្ចឹងវាចូលនៅក្នុងលក្ខណៈកុហកប៉ុន្តែបើសិនជាគេឲ្យបង់ប្រាក់ហើយយើងនាំចូលក្នុងថ្ងៃមុនគឺយើងមានចេតនាដើម្បីថាកិច្ចដើម្បីកុំឲ្យបង់ប្រាក់នៅពេលនាំចូលអាហ្នឹងវាជាចេតនាមួយទៀតនៅក្នុងអត្តនេតានដោយកិច្ចពុនកិច្ចមានន័យថាកិច្ចឲ្យរួចផុតពីកន្លែងហ្នឹងអីចឹងតែឧទាហរណ៍យើងខុសនៅក្នុងភ្លើងស្តុបអីចឹងណាហើយគេទាលុយអាហ្នឹងយើងបើករត់កិច្ចអាហ្នឹងឈ្មោះថាយើងជាពាក់ពុនគេហើយអាហ្នឹងវាលក្ខណៈអញ្ចឹងតែគេអត់ទាអត់អីគេទាឲ្យយើងរត់កិច្ចអាហ្នឹងវាខុសហើយវាលក្ខណៈអញ្ចឹងណាអញ្ចឹងបើសិនជាអ្វីដែលយើងគេទាគេត្រូវឲ្យបង់លុយត្រូវតែបង់បើមិនបង់ទេដល់មានចេតនាថាចូលដើម្បីកុំឲ្យបង់ដូចយើងទិញសំបុត្រអញ្ចឹងដូចយើងទិញសំបុត្រទៅមើលកុនទៅទិញសំបុត្រអាត្មានៅក្មេងៗលបលួចចូលឯតាហ្នឹងហើយខ្លាចអស់លុយនោះគេដាក់កម្មវិធី concert ដាក់កុនដាក់លខោនជាពិសេសលខោននៅតូចតូចឧស្សាហ៍លខោនឥឡូវលែងសូវមានគេដាក់លខោនឯងគេលក់សំបុត្រចូលទៅម្នាក់5,000ខ្មែរក្មេង2,000អីចឹងទៅហើយមានលុយណាក្រដែរនេះញោមឲ្យថា100 200ទៅគឺការនោះ100 200ថ្លៃដែរណាអាពីជាង10ឆ្នាំមុនហ្នឹងហើយការឆ្នាំ2000 2001អីហ្នឹងគឺវាមានតម្លៃដែរណាអញ្ចឹងគឺវាចូលទៅលួចចូលទៅអញ្ចឹងទៅអាហ្នឹងគឺវាខាតសបុតគេអាខាតលុយគេអញ្ចឹងយើងឈ្មោះថាជាការលួចហ្នឹងលួចថ្លៃសបុតគេមួយហ្នឹងអញ្ចឹងហើយតែយើងចូលទៅមើលរឿងទៅថតអីទៅស្មាននិយាយអញ្ចឹងពីរឿងថតវាអត់បញ្ហាអីទេវាអត់អស់អីទេអាហ្នឹងរឿងថតនោះវាអត់ដាច់អត្តនេតានអីទេតែលួចតកតងនឹងគេយកប្រាក់ហើយយើងលួចចូលមួយទៀតបើគេអត់យកប្រាក់ទេគឺគ្រាន់តែហាមក្រាន់តាហាមនឹងយើងលួចដោយលាក់លៀមចូលទៅអញ្ចឹងបាត់បាំងមិនឲ្យគេឃើញជាមុសាវាតាមផ្លូវកាយនឹងវែកញែកគ្នាដាច់ត្រង់ហ្នឹងនឹងប៉ុណ្ណឹងទេញាតិញោមធ្លាប់ធ្វើសកម្មភាពអីក៏ចេះតែភ័យអញ្ចឹងទៅទៅហោយើងប្រឡងអីអញ្ចឹងយើងប្រើពាក្យលួចឯងលួចមើលប្រយ៉ងហើយមិនលួចមើលប្រយ៉ងលក្ខណៈកន្លែងហ្នឹងឈ្មោះថាកុហកតាមផ្លូវកាយមិនអត្តនេតានទេគេថាសិស្សទាំងអស់គ្នាចូលប្រឡងហាមកុំឲ្យមើលក្រដាស់ប្រយ៉ងឲ្យសោះ
ហ្នឹងហើយហើយយើងលាក់ក្រដាស់បាយ៉ង់ហ្នឹងតាមដៃតាមខោតាមទានាតាមទៅនោះអាហ្នឹងមិនដាច់អធនាទានទេយើងថាលួចមើលវាគួរពាក្យថាលួចវាគួរតែអធនាទានតែមិនមែនអធនាទានទេវាកុហកដោយដោយកាយពួកមានលួចអីគេប៉ុន្តែពាក្យយើងនិយាយធម្មតាយើងថាលួចគឺលួចមើលក៏លាក់លៀមឲ្យគេឃើញគឺប្រទៅដោយកុហកហ្នឹងឯងហកតាមផ្លូវកាយនឹងប៉ុណ្្នឹងទេហើយអឺថ្ងៃហ្នឹងហ្នឹងហើយយត់ខ្ញុំស្ដាប់ទៅហ្នឹងមានអីចង់សួរមានមន្ទិលអីក៏អាចសាកសួរបានថ្មឆ្លើយតាមខ្ញុំខមមិនម្សិលមិញណាឥឡូវថ្ងៃនេះយើងនឹងបន្តទៅទៀតអឺតកតងទៅនឹងអឺកាមេសុមិឆាចារៈសិក្ខាបទការប្រព្រឹត្តខុសទៅក្នុងសស្ត្រី20ពួកហៅថាអគ្គមនីយដ្ឋានឬក៏អគ្គមនីយវត្ថុទាំងអស់មានអឺ20ហើយ10ពួកនេះគឺតកតងនឹងស្ត្រីដែលមានគេហួងហែងដែលមានម្ចាស់គ្រប់គ្រងទៅលើរាងកាយរបស់យើងនឹងអញ្ចឹងអឺបាននិយាយគ្នាហើយចំពោះស្ត្រីដែលក្រមុំគាត់មានសិទ្ធច្រើនរបស់គាត់ម្ដាយលោកពយល់ថាម្ដាយគាត់មានសិទ្ធក្នុងការគ្រប់គ្រងរូបរាងកាយប៉ុន្តែផ្លូវចិត្តនេះផ្លូវចិត្តហ្នឹងគឺគ្រប់គ្រងបានទេអញ្ចឹងមានសក្តីស្នេហាមានអីយ៉ាងណាវាជារឿងរបស់គាត់ម៉ែឪគឺគ្រប់គ្រងចិត្តមិនបាច់បានពេលដល់ពេលត្រូវមានស្នេហាមានអីអញ្ចឹងទៅក៏ប្រខុសប្រពៃណីយ៉ាងណាប៉ុន្តែគាត់មានអនុភាពជាងប្រុសគឺបើទៅប្រព្រឹត្តគឺដាច់តែខាងប្រុសខាងស្រីអត់ដាច់នោះទេទោះបីជាការព្រមព្រៀងក្តីមិនព្រមព្រៀងក្តីអញ្ចឹងស្រីនឹងមានអំណាចត្រង់ហ្នឹងបន្តិចលើសជាងប្រុសហើយចំណុចម្សិលមិញគឺមានស្ត្រីដែលមានមេត្តារក្សាស្ត្រីដែលមានបិតារក្សាស្ត្រីដែលមានទាំងមេត្តាមានទាំងបិតាថែរក្សាហើយចំណុចមួយទៀតគឺភេតរកេតាមានសភៅដូចដាក់ផ្សេងគ្នាណាទី4ទី4ភេកិនីណាភេកិនីផៅខ្លះដាក់ភេតមុនតែឥឡូវយើងតាមសភៅគ្រូរសផានហ្នឹងគឺភេកិនីអញ្ចឹងហើយអញ្ចឹងភេកិនីរកេតាគឺស្ត្រីដែលបងប្អូនប្រុសថែរក្សាឬក៏រក្សាហ្នឹងអឺនឹងសិនមិនបាននិយាយអញ្ចឹងអឺអ្នកខ្លះម៉ែឪស្លាប់អ្នកខ្លះអត់ទៅអ្នកខ្លះម្ដាយស្លាប់នៅឪពុកអ្នកខ្លះឪពុកស្លាប់នៅម្ដាយអញ្ចឹងគាត់គ្រប់គ្រងដោយសារមានឪពុកអញ្ចឹងទៅហើយមួយទៀតបើអឺឪពុកក៏គ្មានម្ដាយហ្នឹងក៏គ្មានអាហ្នឹងតកតងចំណុចខាងក្រោមទៀតហើយចំណុចទី3គឺមានឪពុកនិងមានម្ដាយអញ្ចឹងមានន័យថាគាត់នឹងរស់នៅក្រោមការគ្រប់គ្រងរបស់ឪពុកម្ដាយទាំងពីរនាក់ដូច្នេះក៏នៅទាំងពីរនាក់អញ្ចឹងតែដល់ទី5គឺភេតរកេតាស្ត្រីដែលបងប្អូនស្រីរក្សាបងប្អូនស្រីរក្សាគឺអបងប្អូនណាសភៅនេះដូចប្រែខុសភេកិនីភេកិនីបងប្អូនប្រុសចាំមើលសិនញាតិខ្ញុំ
ភិកិនីបងប្អូនស្រីភិតុបានបងប្អូនប្រុសព្រោះនឹងប្រែខុសហើយញោមកែពាក្យនេះវិញអានេះគឺភិតុនេះបងប្អូនប្រុសទេបងប្អូនប្រុសសិលមិញភិក្ខុនីហ្នឹងប្រែថាបងប្អូនស្រីណាបងប្អូនស្រីថែរក្សាភិក្ខុនីណាបងប្អូនស្រីអញ្ចឹងអាចជាបងស្រីអាចជាប្អូនស្រីអីចឹងទៅរស់នៅជាមួយគ្នាបើគាត់ជាបងអញ្ចឹងបងហ្នឹងមានសិទ្ធិតែអត់ទេក៏បើសិនជាក្នុងត្រកូលហ្នឹងម៉ែឪអត់មានអញ្ចឹងរស់នៅជាមួយបងស្រីឬក៏រស់នៅជាមួយប្អូនស្រីអញ្ចឹងប្អូនហ្នឹងក៏ជាម្ចាស់អាចថាគ្រប់គ្រងបងនឹងដែរហើយបងហ្នឹងបើសិនជាប្អូនហ្នឹងគាត់ទៅមានមានសង្សារមានអីចឹងទៅហើយប្អូនស្រីហ្នឹងក៏បងស្រីអ្នកគ្រប់គ្រងរក្សាទៅអញ្ចឹងនៅក្នុងន័យហ្នឹងគឺថាទាំងប្អូនប្រុសទាំងប្អូនស្រីទាំងបងស្រីគឺវាមានសិទ្ធិគ្រប់គ្រងគ្នាបើថាស្រីជាបងជាធំក៏ពិតមែនហើយប៉ុន្តែបើស្រីជាបងនឹងគាត់ទៅប្រព្រឹត្តអាហ្នឹងក៏មិននេះដែរគឺថាត្រូវប្អូនស្រីនឹងឯងអ្នកគ្រប់គ្រងយ៉ាងតែហើយមួយទៀតភិតុរកេតាគឺបងប្អូនស្ត្រីដែលមានបងប្អូនប្រុសនឹងឯងថែរក្សាហ្នឹងហើយអញ្ចឹងក្នុងតកូលហ្នឹងវាអាចជាប្អូនប្រុសឬក៏អាចជាបងប្រុសនៅក្នុងគ្រួសារហ្នឹងអញ្ចឹងតែហ្នឹងនឹងគឺទៅតាមសំគួរនៃតកូលមួយមួយអញ្ចឹងណាអ្នកខ្លះមានបងប្អូនច្រើនអីចឹងទៅដោយអាត្មាអីអាត្មាមានបងប្អូនម្នាក់មានប្អូនស្រីម្នាក់ហើយអាត្មាម្នាក់អីចឹងអញ្ចឹងញោមប្រុសស្រីអាត្មានៅប្រសិនករណីថាគាត់អត់មានញោមប្រុសស្រីអីចឹងទៅអាត្មាអ្នកគ្រប់គ្រងប្អូនស្រីអាត្មាអីចឹងទៅឧទាហរណ៍អញ្ចឹងគឺវាមានលក្ខណៈទៅតាមគ្រួសារនីមួយនីមួយដែលមានកូនច្រើនហើយក៏ព្រាពុកម្ដាយទៅនឹងទី6គឺថាញាតិរកិតាស្ត្រីដែលញាតិរក្សាអញ្ចឹងញាតិដែលរក្សាញាតិដែលរក្សាគឺម្ដាយទៅលើបុគ្គលហ្នឹងគាត់អត់មានករណីហ្នឹងអត់មានទាំងបងប្អូនប្រុសសាច់បង្កើតអីហ្នឹងក៏អត់ទាំងអស់ហ្នឹងហើយទាំងបងប្រុសទាំងប្អូនប្រុសទាំងបងស្រីទាំងប្អូនស្រីក៏អត់ទាំងអស់ប៉ុន្តែបើអត់ទាំងអស់អញ្ចឹងតើអ្នកណាអ្នកគ្រប់គ្រងបុគ្គលហ្នឹងឧទាហរណ៍ថាបុគ្គលខ្លះគាត់កូនតូលកូនមួយកូនតូលតែអញ្ចឹងពុកម្ដាយអត់ទាំងអស់ស្លាប់ទៅចោលអស់ទៅមានបងប្អូនណាអត់ទេឬក៏មានបងប្អូនក៏ដែរតែបងប្អូនស្លាប់ចោលអស់ទៅអញ្ចឹងគាត់នៅសល់ខ្លួនមួយមនុស្សតូលម្នាក់ឯងអញ្ចឹងត្រូវហ្នឹងហើយមានពួកញាតហ្នឹងហើយពួកញាតហ្នឹងមែនពាក្យញាតហ្នឹងញាតខ្ញុំដឹងហើយញាតតាក់តងមីងតាក់តងពូតាក់តងអ៊ំអីអញ្ចឹងណាមែនអ្នកចិត្តខាងឯងគឺពួកញាតពីព្រោះហេតុអីបានមិនយកអ្នកចិត្តខាងព្រោះអ្នកចិត្តខាងគាត់អត់មានអធិពលអីពាក់ព័ន្ធអីទៅគ្រប់គ្រងបានទេអញ្ចឹងហើយបានព្រះអង្គសម្ដែងក្នុងករណីថាវាមានអ្នកគ្រប់គ្រងដោយពួកញាតនឹងឯងទើបអាចគ្រប់គ្រងញាតខ្លួនឯងកើតហ
ហ្នឹងចឹងធម្មតាតែប៉ុណ្ណឹងឯងហើយទី7គឺកោតរគិតាស្ត្រីដែលមានត្រកូលកោតហ្នឹងប្រែត្រកូលចឹងត្រកូលហ្នឹងយ៉ាងម៉េចទៅត្រកូលត្រកូលហ្នឹងនៅក្នុងន័យហ្នឹងគឺថាស្ត្រីដែលមានកោតគឺត្រកូលអាចថាត្រកូលជាមួយគ្នាឬក៏មានញាតវងត្រកូលហ្នឹងជាមួយគ្នាហ្នឹងហើយគឺថាវងត្រកូលជាប់ខ្សែតគ្នាអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងគឺជាប់ខ្សែឆ្ងាយខ្សែចិត្តអីវាពាក់ព័ន្ធគ្នាដោយត្រកូលហ្នឹងឯងអាហ្នឹងអឺលោកហៅថាមានត្រកូលហ្នឹងឯងគ្រប់គ្រងព្រោះយើងវាមានពាក់ព័ន្ធជាប់ខ្សែស្រឡាយគ្នាអីចឹងមកណាជាលក្ខណៈដូចញាតចឹងប៉ុន្តែវាជាប់ត្រកូលគ្នាតគ្នាមកពាក់ព័ន្ធដោយត្រកូលហ្នឹងក៏ចាត់ទុកថាជាអ្នកគ្រប់គ្រងដែរអញ្ចឹងហើយមួយទៀតទី8នោះធម្មរក្ខិតាស្ត្រីដែលមានធម៌រក្សាអឺញាតញោមដឹងហើយថាធម៌តែគេធម៌ប៉ុន្តែកន្លែងនេះអាចអឺมันបានយល់អាចថាមិនដឹងថាធម៌រក្សាមនុស្សម៉េចទៅរក្សាស្ត្រីនឹងយ៉ាងម៉េចក្នុងកម្ពីលោកពយលតកតងទៅនឹងអឺស្រីដែលបព្វជិតណាមួយអ្នកប្រព្រឹត្តធម៌ត្រូវគ្នាហើយថែរក្សាគ្រប់គ្រងមនុស្សហ្នឹងគឺមានន័យថាដូចដូនជីនេះណាបើយើងនិយាយទៅថាដូចដូនជីអ្នកនៅវត្តអ្នកនៅអីហ្នឹងណាអស់ទីពឹងអស់អីទៅមកធ្វើអ្នកបម្រើនៅវត្តហ្នឹងគ្មានញាតិគ្មានសន្តានអីចឹងទៅអញ្ចឹងក៏មនៅវត្តហ្នឹងចឹងទៅដូច្នេះអ្នកគ្រប់គ្រងហ្នឹងគឺលោកនឹងឯងជាធំណាហើយសំដៅទៅលើអ្នកដែលនៅហ្នឹងគឺគាត់ប្រព្រឹត្តធម៌មានធម៌មានអីចឹងទៅនៅក្នុងវត្តហ្នឹងអញ្ចឹងលោកគ្រប់គ្រងហ្នឹងគ្រប់គ្រងដោយធម៌ណាមានការអប់រំមានការទូន្មានមានការបង្ហាត់បង្រៀនសម្ដាប់ធ្នាប់ជីវិតនៃការរស់នៅហ្នឹងយ៉ាងណាយ៉ាងណាតាមបែបក្រហស្ថដូនជីអីហ្នឹងហ្នឹងគឺជាការគ្រប់គ្រងរបស់លោកហ្នឹងអញ្ចឹងហ្នឹងមកគ្រប់គ្រងដោយធម៌ហ្នឹងគឺសំដៅទៅលើការប្រព្រឹត្តធម៌ត្រូវគ្នាមានធម៌ដូចគ្នានៅក្នុងវត្តអារាមហ្នឹងហើយអានឹងពាក្យថាធរៈសាដល់នៃទី9សារខាអត់ទៅសពរិតន្ទាគឺស្ត្រីដែលទទួលការដណ្ដឹងហើយហ្នឹងហើយអញ្ចឹងដូចជាប្រែខុសទេប្រែខុសមែនអឺមើលថ្មមើលទៅព្រោះប្រែខុសហើយញោមអឺថ្មមើលទៅព្រោះគ្រូរសុផាតប្រែនឹងប្រែខុសហើយសារខាសពរិតន្ទាស្រីដែលប្រកបដោយអញ្ញាហើយមួយទៀតស្រីដែលប្រកបដោយកិរិយារក្សាអានេះគឺវាវែងពេកចឹងបដូរវិញតាមពិតកន្លែងនេះគឺអ
សារខាគឺតកតងនឹងទទួលគេទទួលដឹងហើយដល់សពរិតន្ទាគឺតកតងទៅនឹងច្បាប់គ្រប់គ្រងឬក៏អញ្ញាណាប្រកបដោយអញ្ញាគ្រប់គ្រងនឹងតន្ទានឹងប្រែទៅដំបងឬក៏អញ្ញាអញ្ចឹងត្រឡប់ពាក្យបាលីនឹងមកវិញមកប្រែតាមសភើគាត់ខុសអត់ទេអាមើលសភើផ្សេងទៀតអត់ប្រែអញ្ចឹងឯងអាអាចបានផ្ទៀងផ្ទាត់សភើផ្សេងដូច្នេះអាសូមញាតិញោមសម្រួលកន្លែងនឹងឡើងវិញគឺសពរិតន្ទាប្រែថាច្បាប់អ្នកគ្រប់គ្រងឬក៏អញ្ញាហើយដល់សារខាគឺស្ត្រីដែលត្រូវគេដណ្ដឹងអញ្ចឹងនៅក្នុងន័យនេះគឺឥឡូវនិយាយពីលេខ9សពរិតន្ទាមុនចុះសពរិតន្ទាហ្នឹងគឺស្រីដែលច្បាប់ឬក៏អញ្ញាដែលព្រះរាជាបានដាក់មកណាដាក់មកហ្នឹងហាមចំពោះស្ត្រីណាដែលលក្ខណៈពិសេសដែលគាត់និយាយថាគាត់មានប្រយោជន៍នៅក្នុងម៉ៃព្រះមានមានស្ត្រីខ្លះជាស្ត្រីសាវពិនីឯងយើងនិយាយក្រក់ស្ដាប់ថាស្រីពេជ្ឆាណានៅស្មារនឹងសាវពិនីហ្នឹងស្ត្រីហ្នឹងមានសម័យព្រះមានស្ត្រីខ្លះគាត់រូបសម្ផស្សគាត់ស្អាតដូច្នេះនៅពេលដែលប្រុសមកគេងជាមួយគាត់មួយយប់តម្លៃខ្លួននឹងខ្ពស់ខ្លះមាន1000កហបណៈអីនោះក្នុងមួយយប់ដូច្នេះហើយប្រាក់របស់គាត់នឹងគាត់ជាស្ត្រីលក់ខ្លួនក៏ពិតមែនប៉ុន្តែលុយរបស់គាត់ដែលបានមកគាត់យកលុយនឹងទៅជួយរត់ជួយឧបត្ថម្ភនៅក្នុងក្រុងនឹងជួយឧបត្ថម្ភជាបរិវត្តអ្នកក្រមានន័យថាជួយកាត់បន្ថយសម្ជួយកាត់បន្ថយសម្រាលនៅបញ្ហាសេដ្ឋកិច្ចរបស់រដ្ឋអញ្ចឹងណាអញ្ចឹងហើយព្រះរាជាបានដឹងស៊ើបទៅដឹងថាអូអ្នកនឹងគាត់មានលុយច្រើនគាត់តម្លៃខ្លួនគាត់ខ្ពស់ដូច្នេះបានដាក់នៅអាជ្ញាឡើងចំពោះស្ត្រីរបៀបនោះមិនអោយបរោះណាផ្ដេសផ្ដាស់អីបានដោយងាយស្រួលទេគាត់ដាក់តម្លៃអីខ្ពស់អីបន្ថែមអញ្ចឹងទៅហើយមិនឲ្យបរោះណាទៅបៀតបៀនទេមានរហូតដល់ដាក់អង្គរៈដាក់អាមាតទៅការពារកន្លែងផ្ទះសំណាក់នោះស្ត្រីនោះហើយបរោះណាទៅអញ្ចឹងដាក់តម្លៃខ្លួនកាន់តែខ្ពស់អញ្ចឹងអត់អាចបរោះណាទៅប្រព្រឹត្តអីតាមចិត្តបានទេឬក៏ស្ត្រីណាដែលមានបញ្ហាអីច្រើនព្រះរាជាចេញច្បាប់ទៅលើបុគ្គលនឹងពិសេសវាមិនងាយមានទេមានមួយមួយទេមិនដែលសម័យព្រះមានអញ្ចឹងគឺនៅពេលដែលព្រះរាជាដាក់អញ្ញាទៅលើស្ត្រីនឹងពេលណាបើសិនករណីថាដាក់ហើយគឺស្ត្រីនឹងបានតែចំពោះព្រះរាជាដូច្នេះបានតែចំពោះព្រះរាជាទៅមួយទៀតបើព្រះរាជាដាក់អញ្ញាហើយគឺបានកំណត់ចំនួនមនុស្សឬក៏កំណត់តម្លៃគឺបានបរោះណាដែលមានលុយច្រើនច្រើនអីចឹងអាហ្នឹងក៏តាមដឹងយ៉ាងទៅអាស្រ័យច្បាប់ដែលព្រះរាជាបានដាក់នឹងចឹងគឺមិនឲ្យបរោះណាប្រព្រឹត្តកន្លងចំពោះស្រីនោះអីចឹងឬក៏កំណត់មួយខែម្ដងឬក៏កំណត់កន្លះខែម្ដងអីចឹងតែហ្នឹងគឺជាអាជ្ញារបស់ព្រះរាជាពួកតកាណារបស់អីក៏ដោយ
ញាតិញោមដឹងហើយថាតែកាលណារបស់ហ្នឹងវាដូចថាมันមានការរក្សាដោយល្អมันមានតម្លៃมันមានការចាត់ចែងដោយល្អទេរបស់ដែលល្អប៉ុណ្ណាក៏ដោយទីបំផុតទៅវាទៅជារបស់គ្មានតម្លៃតែបើរបស់ហ្នឹងគេថែរក្សាគ្រប់គ្រងដោយល្អគឺមានតម្លៃហ្នឹងហើយតែលហេតុរហូតពេកលែងមានតម្លៃហើយស្អាតប៉ុណ្ណាក៏ដោយដូចរឿងបច្ចេកដីឬក៏រឿងសិរីរកធាតអីអញ្ចឹងមានពេលខ្លះសិរីរកធាតញាតិញោមចេះសួរថាកន្លែងខ្លះតាមហេតុអីកន្លែងខ្លះលេងមួយឆ្នាំខ្លះ5ឆ្នាំបើកឲ្យទៅថ្វាយអង្គម្ដងអីអញ្ចឹងឬជាកូនកែវនៅចិនអីគេមានកំណត់ឆ្នាំបើកម្ដងអីអញ្ចឹងតែកាលណាបើករាល់ថ្ងៃគឺតាមពិតសទ្ធារបស់មនុស្សនៅតែដដែលទេសទ្ធារបស់មនុស្សមានប៉ុន្តែបើសិនបើរបស់ហ្នឹងគេបើកឲ្យរាល់ថ្ងៃទៅរាល់ថ្ងៃយូរយូរជាងការសទ្ធារហ្នឹងធ្លាក់ចុះដដែលដដែលបើមួយឆ្នាំគេបើកម្ដងធ្វើកម្មវិធីម្ដង2ឆ្នាំធ្វើកម្មវិធីម្ដងអូមនុស្សនាំគ្នាផ្អើលទៅអាហ្នឹងគឺវាមានតម្លៃត្រង់ហ្នឹងដែរណាបើថាបើករាល់ថ្ងៃពេលខ្លះអាចធ្វើឲ្យចិត្តរបស់មនុស្សសាំអញ្ចឹងណាអាហ្នឹងស្មារតីប្រៀបធៀបថាមានកន្លែងខ្លះដែលគេធ្វើមួយឆ្នាំបើកម្ដងឬក៏កន្លះឆ្នាំបើកម្ដងវាមានតម្លៃយ៉ាងណាមិញមនុស្សស្រីហ្នឹងក៏ដូចគ្នាអញ្ចឹងណាមានតម្លៃដែរពេលដែលព្រះជាបានប្រកាសអញ្ចឹងទៅមនុស្សគេឲ្យតម្លៃកាន់តែខ្ពស់ដូច្នេះបរិះដែលចង់ទៅណែបដិតនឹងនាងនោះក៏ត្រូវការតម្លៃខ្លួនខ្ពស់ព្រោះព្រះជាចេញអញ្ញាមកនោះតម្លៃខ្លួនកាន់តែថ្លៃហើយមិនងាយរហិតរហូតអីបានអញ្ចឹងហើយលក្ខណៈហ្នឹងហៅថាសបរិតនឌាហ្នឹងហើយមួយទៀតគឺតកតងទៅនឹងសារខាស្ត្រីដែលមានច្បាប់គ្រប់គ្រងរសាណាណាអត់ទៅស្ត្រីដែលមានគេដណ្ដឹងហើយអាហ្នឹងក្នុងន័យពីរយ៉ាងណាក្នុងន័យនេះគឺស្ត្រីដែលគេដណ្ដឹងហើយគឺអាចក្នុងន័យថាស្ត្រីដែលមានស្វាមីហើយក៏បានអាចថាស្ត្រីដែលគ្រាន់តែជាគូដណ្ដឹងក៏បានក្នុងន័យហ្នឹងលោកពន្យល់ពីរយ៉ាងណាព្រោះនៅក្នុងចំណុចដែលយើងនិយាយដូចអត់តន់ស្ត្រីនិយាយមានស្ត្រីមានប្តីឯងអញ្ចឹងស្ត្រីហ្នឹងក្នុងន័យហ្នឹងគឺថាស្ត្រីដែលជាស្វាមីគ្រប់គ្រងជាមួយនឹងស្ត្រីហ្នឹងក៏បានមានន័យថាស្ត្រីហ្នឹងមានម្ចាស់ហើយគឺស្វាមីហ្នឹងក៏បានផងនិងស្ត្រីដែលជាគូដណ្ដឹងផងអញ្ចឹងនៅពេលដែលក្នុងន័យពីរហ្នឹងលោកលើកថានៅពេលដែលគេចូលទៅដណ្ដឹងមានន័យថាមនុស្សហ្នឹងលែងសេរីភាពទៀតហើយមានន័យថាមានម្ចាស់ហើយវាដូចជាមនុស្សមានប្តីអញ្ចឹងហើយបានជាលោកលើកឡើងក្នុងន័យហ្នឹងត្បិតថាមិនទាន់ចុះអេតាស៊ីវិលអីក៏ពិតមែនព្រោះនៅក្នុងន័យនៃនេះគឺมันបានលើកពីផ្លូវច្បាប់តលតោះចុះអេតាស៊ីវិលអីទេអេតាស៊ីវិលហ្នឹងបើយើងគិតតាមផ្លូវច្បាប់អ្នកខ្លះការឲ្យកូន4 5អត់តាន់ទៅចុះក៏មានដែរអ្នកខ្លះ4 5ឆ្នាំអត់តាន់ទៅចុះអេតាស៊ីវិលក៏មានអ្នកខ្លះការឲ្យក៏ចុះភ្លាមទៅអាហ្នឹងបើសិនជាយើងគិតពីអតចុះអេតាចុះអេតាស៊ីវិលអាហ្នឹងមានពេលខ្លះអ្នកអត់ចោះអញ្ចឹងមិនមែនជាប្រពន្ធគេអាហ្នឹងអញ្ចឹងហើយបានជាផ្លូវច្បាប់ខ្លះវាអត់ស៊ីគ្នាជាមួយនឹងទ្រឹស្ដីប្រពុតនឹងទេ
ព្រោះវាមិនមែនលក្ខណៈសកលមិនមែនលក្ខណៈគ្រប់គ្រាន់គ្រាន់តែចោះតាស៊ីវិលទេអញ្ចឹងក្នុងហ្នឹងគឺគេដណ្ដឹងឬក៏ជាស្វាមីតែម្ដងអឹមប៉ណ្ណឹងឯងញាតិញោមមានអីចង់សាកសួរទេ10ចំណុចតកតងស្ត្រីដែលមានគេគ្រប់គ្រងរះសាញ៉ៃឆ្ងល់អាចសួរបាន10ចំណុចហ្នឹងជួនកាលប្រែអាចច្រឡំណាអ្នកទសេរជួនកាលផ្ទៀងផ្ទាត់អត់បានភាសាជួនកាលអត់សូវចេះបលីអញ្ចឹងទៅវាអាចមើលទៅច្រឡំដែរហើយជួនកាលអ្នកទសេរជិលសេរផាស់បានលោកសេរខុសដូចច្រើនយកមកផាស់ទៅទសេរពាក្យដូចគ្នាផាស់ទៅផាស់ទៅវាផ្លេចកែ copy ឲ្យយកមកផាស់ដាក់ដូចរឿងពាក្យដាស្ត្រីអញ្ចឹងមានគេឆ្លើយមានគេសួរហើយមានគេឆ្លើយមានគេសួរថាម៉េចខ្ញុំអត់ឮផងញាតិខ្ញុំណាសួរបើម្ដងទៀតថ្មីអត់ឮអំផោញាតិខ្ញុំណាសួរអាចបាត់បានខ្ញុំចេញវិញហើយចាំចូលសាថ្មីជាលោកអត់លឺទេចាញ់សំតោឲ្យចូលវិញមកមកតែញោមបងមកវិញទៅខាងមុខនោះដែរមកដែរយោខ្ញុំសីឡាឯងសួរហើយខ្ញុំខាងណាកុំនឹងចាស់គ្រូតើអើយបើអញ្ចឹងឧបមាថាមនុស្សស្រីម្នាក់ហ្នឹងមានគូដណ្ដឹងហើយហេតុប្រាប់គេថាមិនទាន់មានហើយផ្ដេសផ្ដាស់អញ្ចឹងទៅមិនទៅលោកគ្រូគណៈស្វែងកុំលាទីនឹងខុសហើយបងព្រោះស្ត្រីហ្នឹងគាត់មិនមែនកម្មសិទ្ធិខ្លួនឯងទៀតទេព្រោះញាតិញោមកណាប៉ិតញោមតោះតកតងនឹងស្ត្រីក្នុងន័យហ្នឹងគឺលោកដឹកឡើងស្មើនឹងប្រពន្ធគេដែរនឹងតាមការពយលដែលមានក្នុងចូរិកៈលោកពយលហ្នឹងថាលក្ខណៈស្ត្រីដែលគេដណ្ដឹងហ្នឹងវាអាចក្នុងន័យពីរថាជាប្រពន្ធគេផងហើយអាចជាលក្ខណៈនៃគូដណ្ដឹងហ្នឹងផងហ្នឹងក្នុងន័យពីរយ៉ាងបើយើងសង្កេតន័យពីរយ៉ាងនេះតាមអាត្មាគឺអាត្មាគិតថាស្ត្រីហ្នឹងក៏ដាច់ដែរពីព្រោះស្ត្រីហ្នឹងគាត់
មានប្តីហើយវាចូលលក្ខណៈមានប្តីហើយគឺมันគួរទេហើយបើទៅណាប្រាប់គេថាខ្លួនឯងហ្នឹងនៅ single នៅទំនេរអញ្ចឹងណាណាសួរគាត់ថាខ្ញុំនៅកំមព្រោះអាចក្នុងន័យម្យ៉ាងថាវាកំមអាចនិយាយថាវាអាចក្នុងន័យខុសនឹងមិនខុសមួយទី1អ្នកនិយាយហ្នឹងគាត់គិតថាគាត់ចង់បង្ហាញថាគាត់មិនតន់រៀបការអញ្ចឹងគាត់ថាគាត់នៅកំមមែនអញ្ចឹងគាត់នៅក្រមុំនៅឡើយហ្នឹងបើនិយាយក្នុងន័យអញ្ចឹងវាអត់អីទេតែបើនិយាយក្នុងន័យមួយទៀតក្នុងន័យថាដើម្បីឃើញបរោះណាសង្ហាឃើញបរោះណាស្អាតជាងគូដដឹងរបស់ខ្លួនក៏និយាយដើម្បីឲ្យគេចែកចង់ខ្លួនក៏គិតថាខ្ញុំនៅលីវទេខ្ញុំនៅទំនេរទេអីចឹងទៅក៏ប្រុសហ្នឹងក៏ចូលមកចែកចង់ស្ត្រីម្នាក់នោះហើយរហូតដល់តែប្រព្រឹត្តខុសប្រពៃណីអីជាដើមចឹងទៅអាហ្នឹងគឺតាមអាត្មាអាត្មាថាដាច់ទាំងអស់គ្នាបើប្រុសក៏ដាច់ពីព្រោះប្រុសប្រព្រឹត្តជាមួយនឹងស្ត្រីដែលគេតដឹងហើយវាស្មើនឹងប្រពន្ធគេហើយហើយស្រីហ្នឹងក៏មានម្ចាស់ហើយហេតុអីក៏ទៅប្រព្រឹត្តប្រទេសផ្ដាស់ជាមួយបរិសុទ្ធដតីទៀតហ្នឹងអាត្មាថាខុសទាំងពីរមិនដែរញញឹមមានអីចូលរួមទៀតទេចំណាននមស្ការខ្ញុំចាក់គ្រូទទួលបណ្ដាបានបើនឹងបានខ្ញុំអមចាអមណាគេជើញមុនគណែអឡូបងលឺគណែបាននេះលឺខ្ញុំលឺចេះណែគណែចង់សួរទី8បងធម្មរកិតានេះស្ត្រីដែលមានធម៌រក្សានឹងបានន័យថាម៉េចទៅគណែអត់ទាន់យល់ច្បាស់បងគណែសូមអរគុណបងសូមបងគុំលីបាទតាចែកខ្ញុំបន្តសួរអីទៀតខ្ញុំមិនគណៈនមស្ការចំពោះគណៈសំទោសសួរថាសុខាបតហ្នឹងបងចាក់ព្រោះសម្ដែងថាសម្រាប់តាបញ្ញត្តិតាបុរសឬក៏ទូទៅលោកចាក់ព្រោះមិនសិនវិញអូនស្រីកៅមានប្រសាគណៈនៅតែមិនយល់លោកចាក់ព្រោះសំបន្ថែមកលាញ់អគ្គមនីយវត្ថុហ្នឹងសម្រាប់បរិះមកប្រព្រឹត្តជាមួយស្ត្រីក្នុងនេះនិយាយពីរឿងស្ត្រីតាខ្ញុំស្ត្រីជួបមានសខាបត់សម្រាប់ស្ត្រីប្រព្រឹត្តខុសចាំអត់ទេលោកចាស់ព្រោះមិនក៏សម្រាប់តែបុរសទេការមេនេះមានទាំងស្រីមានទាំងប្រុសបើបើសិនជាយើងជាប្រពន្ធគេហើយហ្នឹងយើងទៅប្រព្រឹត្តជាមួយប្រុសដតីហ្នឹងវាដាច់ដូចគ្នាបើមិនមែនថាមានតែប្រុសទេបាទតែក្នុងនឹងលោកចាយតែចំពោះស្ត្រីក៏ពិតមែនជុំមើលក្នុងលក្ខណៈបុរសហ្នឹងមានប្រពន្ធហើយហើយស្ត្រីទៅប្រទេសដាស់ជាមួយបុរសហ្នឹងស្ត្រីនឹងខុសក៏មិនចាស់គឺណាស្ត្រីហ្នឹងខុសហើយប្រិតជាមួយប្តីគេអឺក្នុងនោះមានបន្តទៀតលោកចាស់គ្រូជុំអំពមាក្នុងលក្ខណៈថាបុរសហ្នឹងមានប្រពន្ធហើយប៉ុន្តែសម័យខ្មែរយើងទំនៀមរបស់ខ្មែរយើងពីមុនថាទុកដាក់កូនចៅនៅលើឪពុកម្ដាយដូច្នេះខាងស្រីហ្នឹងអត់
អត់ដឹងថាបុរសហ្នឹងមានប្រពន្ធហើយទេតើតើស្ត្រីនឹងខុសព្រួយលោកចាស់គ្រូអត់ដឹងថាបុរសហ្នឹងមានប្តីទេអត់បានមានប្រពន្ធទេបានលោកចាស់គ្រូតើកូនច្រានខ្ញុំអាមកញាតិខ្ញុំជួយឆ្លើយមិនមិនដែរបើសិនយើងពោធម្មតាប្រុសប្រុសគឺជាឆាននឹងទៅណាមទៅបហាញយើងបានទូនទីរបស់ប្រុស5យ៉ាងនោះគឺថាហើយរាប់អានប្រពន្ធនឹងពេញទីអាហើយឲ្យចម្លាយប្រពន្ធណាគ្រប់ទីកន្លែងហើយទី2ហ្នឹងគឺថាមិនមើលងាយប្រពន្ធទេតែភាកឆាហ្នឹងក៏មានមួយចំនួនធំគឺលាក់បាំងទៅណាគឺអាតែបង្ហាញភាពនៅលើណានៅកំឡោះយ៉ាងហើយបានមានអាចច្រឡំយ៉ាងដែរណាហ្នឹងឥឡូវញាតិញោមមកជួយឆ្លើយអាត្មាតិចមើលសំណួរញោមសួរថាបើអត់ដឹងអញ្ចឹងតែដាច់តែឫទេអញ្ចឹងទៀតខាងប្រុសហ្នឹងក៏អត់ប្រាប់ផងដាច់ទេញាតិញោមមកជួយឆ្លើយដាច់អត់គេថាខ្ញុំតែចាក់ហូចាក់រូបើអញ្ចឹងខ្ញុំលេចគណាមចាក់រូគណាគិតថាអត់ដាច់ទេវាអត់មានចេតនាអញ្ចឹងហើយគណាសូមភ្ជាប់សំណួរនៅកន្លែងនោះមួយដោយសារគណាធ្លាប់មានបោកប្រមអ្នកហ្នឹងគាត់ដើម្បីជាលេងសើចដែរតែអញ្ចឹងគាត់ថាបើសិនជាគេសួរថាមានប្រពន្ធអត់អញ្ចឹងគាត់ថាចាប់តែគាត់មានប្រពន្ធហើយប៉ុន្តែដោយសាររបៀបថាវិន័យចូលដល់កិច្ចអញ្ចឹងមានប្រពន្ធទេតែនៅផ្ទះមានប្រពន្ធហើយបើគាត់ប្រាប់គាត់ថាអត់នៅនេះអត់មានប្រពន្ធអញ្ចឹងអាហ្នឹងខុសហើយត្រូវវិញកណាថ្មីអង្គព្រះអង្គទៀនបាទជ័យមិនដែរកណាសុំឆ្លើយថាដាច់ព្រះអង្គដាច់ទាំងពីរតាមតារៀនកណាយល់ថាដាច់ទាំងពីរទៀតព្រោះបរិះហ្នឹងមានប្រពន្ធហើយមកលួចថាមិនមានប្រពន្ធហើយស្រីដែលអដឹងហ្នឹងអដឹងថាមានប្រពន្ធទេស្រីនឹងស្រីកំមមិនឯងសួរកាត់សួរខ្ញុំលោកចាស់ត្រូវមិនថាមិនអត់ទេសំណួរអាត្មាជួយឆ្លើយសំណួរញោមសំណួរគាត់តែយ៉ាងនិយាយថាស្រីហ្នឹងគាត់នៅកំមឯងហើយទៅប្រិតជាមួយនឹងបរិះដែលមានប្រពន្ធតែគាត់អដឹងថាបរិះហ្នឹងមានប្រពន្ធទេយល់ទេយល់សំណួរណាលោកចាស់ណាយោតើថាដាច់តាមមេព្រះអង្គទៀនព្រោះអត់ដឹងក៏ដោយព្រោះទៅតែពេលប្រព្រឹត្តហើយចិត្តណាចិត្តដែលគាត់ដឹងថាបរិះនឹងមានប្រពន្ធចឹងគាត់ឈ្មោះលួនស្ដីគេម្ដងហ្នឹងដាច់តាមមេហ្នឹងតែបរិះហ្នឹងក៏ដាច់តាមមេដែរទៀតហ្នឹងកណាសូមមកលោកចាស់ជួយបិញទៀតណាយោចឹងណាសូមឲ្យសំឡងចាស់ប្រើយោកណាបាទលើញ៉ាំយ៉ាងសូមផ្សាយគំលងយ៉ាងត្រូវបាទបងចេះញ៉ាំលើតាព្រោះកណាយល់ថាខាងបរោះដាច់ខាងស្ត្រីអត់ដាច់ឯងលោកចាស់ត្រូវតែសូមក្រាបថ្វាយអង្គមចាស់គ្រូកណាយល់ស្របបងភិរុនបងភិរុនខាងប្រុសដាច់តែខាងស្រីអត់ដាច់ឯងព្រោះគាត់អត់មានចិត្តអត់មានចេតនាតាមមេហើយ
ដាច់មូសាទៀតព្រោះក៏កណាស្វែងគុំលោកចាស់គ្រូតើកណាយល់ស្របតាមបងមួយគៀដែរទៀនពួកអីមនុស្សស្រីហ្នឹងអត់ដឹងទេហើយម្យ៉ាងទៀតសិក្ខាបទហ្នឹងអត់មានកំណត់លើមនុស្សស្រីផងអញ្ចឹងហើយកណាគិតថាខាងប្រុសដាច់មុសាវាតហើយដាច់កម្មេទេតែខាងស្រីអត់ដាច់ទេទៀនណាតាមម្នាក់ដែរកណាសូមប្រាប់ស្វែងគុំលោកចាស់គ្រូតើអ្នកចូលរួមច្រើនកណាគិតថាខាងផងនោះមូសាវាតយោឲ្យគាត់នោះជាអ្នកមេតាបេតាថែរក្សាខាងស្រីលោកចាក់គ្រូអញ្ចឹងហ៎កណាលោកចាក់គ្រូតើហ្នឹងឯងខាងស្រីហើយគាត់នៅលាវអញ្ចឹងទៅគាត់អត់មានអីណែអ្នកហួងអ្នកហួងហែងថែរក្សាតារូបកាយទេតែខាងសម្ផស្សបាទមានទេអញ្ចឹងបាទអត់ដាច់ទេនៅក្នុងស្ត្រីតាម20ពួកហ្នឹង8ខាងលើអត់ដាច់លោកចាស់គ្រូអញ្ចឹងឯងលោកចាស់គ្រូបាទសូមក្រាបបង្គំលាអញ្ចឹងគឺខាងស្រីមិនដាច់ទេដាច់ខាងប្រុសកណាត់លោកចាស់គ្រូព្រោះថាអត់ខុសពាក់ហ្នឹងគាត់អត់មានអ្នកនេះផងអញ្ចឹងគាត់អត់ដាច់ណាសូមក្រាបស្វាគមន៍លោកចាស់គ្រូបងមានប្រសាសន៍ដែរញាតិញោមខាងណាមានទៀតអីអញ្ចឹងអង្គចាស់គ្រូឥឡូវគេឆ្លើយថាមនុស្សប្រុសនិងមនុស្សស្រីដាច់ជើបើសិនជាមនុស្សប្រុសនឹងចាស់ហើយក្មេងស្រីក្មេងហើយដូចថាចំណាស់ខ្ទង់ខ្សែហើយហើយអាយុប៉ុណ្ណឹងបើគេកុហកយើងជឿដែរបងគេថាអត់មានប្រព័ន្ធនោះដែរលក្ខណៈគេថាគេពោះម៉ាយចូលរួមអូនណាចូលរួមមុនអូនចាបើអីអើយសម័យហ្នឹងបើតាមកណាស្គាល់ទៅមានមនុស្សប្រុសនៅចាស់ចាស់ច្រើនដែរហើយម្យ៉ាងទៀតអ្នកខ្លះពោះម៉ៃអីចឹងដូចអើយអ្នកមីងមិនមែនគាត់លើកឡើងអញ្ចឹងអញ្ចឹងហើយខាងស្រី 100% បើសិនជាខាងគេបិទចិត្តក៏មិនអាចដឹងដែរទៀតពួកអីធម្មតាគេអ្នកប្រឹងបិទមិនឲ្យដឹងងាយដឹងគណៈស្វែងគុំលាទៀតស្វែងគុំបងទៀតអូចេះអង្គចាស់ថាតែនេះរឿងតលអង្គចាស់ពីថាបរិះនេះប្រើថាអត់មានប្រពន្ធទេព្រោះដល់ពេលការហើយចឹងទៅបានខែជាមួយខែឬពីរខែចឹងប្រពន្ធតែមិនតើមានគ្នាដែរហ្នឹងគាត់មករស់រៀងចឹងហើយក្នុងហ្នឹងកណាហើយក្នុងហ្នឹងថាដាច់ទេទៀនបើសិនជាគាត់មករស់រៀងចឹងហើយបើម្នាក់ដែលខាងប្រពន្ធដើមហ្នឹងគេថាគឺមកចោតខាងអ្នករួចប្តីទេមិនចឹងនៅក្នុងអត្តនីពីមានហ្នឹងព្រះអង្គចឹងអត់ទីហោក្នុងហ្នឹងទៀនហើយប្រពន្ធដើមហ្នឹងមកបរិវារៀងតែមនុស្សស្រីក្មុំហ្នឹងត្រូវដាក់អត្តនីដែរវាអត់សុំលោកចាស់ជួយបញ្ជាក់ប្លែកនេះបន្តិចទៀតមកលួចប្តីគេណាសុំស្វែងតុំរៀងខ្ញុំកណាសុំក្រោយថ្វាយបង្គំចាស់គ្រូសុំឱកាសវិបមានបឋមតិចបានចាស់គ្រូស្ដាប់ខ្ញុំកណាលើកដែរចាស់គ្រូ
បងចាញោមលើលើកណានៅកណាសំសួរសំណួរមួយដូចប្រុសប្រុសនៅសហរដ្ឋអាមេរិកនេះអ្នកខ្លះអ្នកខ្លះអាយុ5ជាងអ្នកខ្លះ40ជាង5 6 7ហើយទៅលេងនៅស្រុកខ្មែរយើងក៏កុហកគេថាអត់មានប្រពន្ធហើយការបានស្រីក្មេងក្មេងមកអញ្ចឹងស្រីក្មេងក្មេងនឹងអាចជឿថាមនុស្សចំណាស់អស់នឹងអត់មានប្រពន្ធមែនឬអត់គួរតែពិចារណាច្បាស់លាស់ហើយចេះតែជឿថាអត់មានប្រពន្ធហើយដល់ក្រោយមកបានដឹងថាគេមានប្រពន្ធហើយមនុស្សប្រុសអាយុប៉ុណ្ណឹងហើយគេនិយាយកុហកយើងយើងក៏នាំគ្នាជឿអញ្ចឹងសួរថាតើអាចដាច់កម្មមេដែរឬទេម្ចាស់គ្រូបើយើងជឿអត់មានហេតុផលអញ្ចឹងមនុស្សចំណាស់ចំណាស់អស់នឹងឡើយបានសិតប្រពន្ធក្មេងមកកណាសូមក្រាបថ្វាយបង្គំលាទៀតដាក់ញាតិខ្ញុំជួយឆ្លើយដាក់ញាតិយកវិញតែគិតថាមិនមែនមនុស្សចាស់ទាំងអស់សិតតែមានប្រពន្ធទាំងអស់ទេម្ចាស់វាមានអ្នកអត់មានអ្នកល្អចឹងដែរមិនអាចថាមនុស្សចាស់ឆ្លើយថាអត់ប្រពន្ធហើយថាគេកុហកទាំងអស់អញ្ចឹងទេមានអ្នកកុហកមានអ្នកអត់អញ្ចឹងវាធម្មតាអមអលតកុហកមែនណាទៀមព្រោះមានប្រពន្ធនៅនេះមែនហើយស្រាប់តែតបានប្រពន្ធនៅនឹងចិត្តកណានឹងសឹងតែគ្រប់គ្នាឲ្យតែមនុស្សប្រុសទៅស្រុកខ្មែរនឹងតបានប្រពន្ធហើយសិតតែមនុស្សចាស់កណាសុំក្រោយថ្វាយបង្គំជាយកស្រោតជាមួយតាមកលានៅស្រាក់អាមេរិកនៅប្រទេសអាមេរិកមែនសុំសួរមនុស្សតដែរម្ចាស់ហើយបើដូចគាត់ប្រើជាកិច្ចអញ្ចឹងគាត់ថានៅអាមេរិកនឹងមានប្រពន្ធហើយតែគាត់នៅស្រុកខ្មែរគាត់អត់មានប្រពន្ធទេគាត់ប្រាប់អញ្ចឹងហើយយើងថាគាត់មកសារដែរអន់ចាគ្រូតបគុណចាគ្រូទៅលើធរកាមេមិនមែនមកសារទេណាបងអូនប្រុសបងសម្រាប់អូនសួរហ្នឹងអូនចង់ដឹងវិញនេះទេចាចាសូមថ្លែងគុំវាទៀតតាមញាតិញោមមានអីបន្តទៀតជួយបឋមបងដឹងបងសុភីឬក៏អូនសុភីបងមានប្រសាសន៍លោកចាស់ទូមកអត់លើញោមសុភីម្ដងទៀតញោមចាញ់ចូលសាងថ្មីចឹងហ្នឹងអត់លើចូលអសិនចាំស្មាសរុបចាំញោមទៀងចាំញោមទៀងបងសុភីហើយខ្ញុំលោកចាស់ទូហើយចង់សួរលោកចិត្តថាដូចថាគាត់មានប្រពន្ធហើយស្ត្រីហ្នឹងមានកូន3 4ហើយប៉ុន្តែស្ត្រីហ្នឹងអាចរក្សាសិល5បានទេលោកចាក់ព្រោះប៉ុន្តែតាមកាប់ប្រតិដាក់អត់ថែដាច់កម្មែហ្នឹងលោកចាក់ទៅគេណែនាំស្គាល់ផងគុំចាក់ក្រោបាទលេងចាញ់គេណែជំរាបសួរញាតិបងប្អូនអ្នកគ្នាខ្ញុំសូមកណាខ្ញុំកណាសូមជួយរួមបន្តិចត្រង់ចំណុចហ្នឹងគណៈពេលហ្នឹងបរិះមកស្រុកខ្មែរអត់មានប្រពន្ធអញ្ចឹងគាត់អាចហើយណាមួយនៅប្រុសអត់មានអ្នកហួងហាញថែរក្សាទេហើយមនុស្សស្រីដៃសារគ្នាទឹកលុយក្របដណ្ដប់ផងហើយចង់ទៅនៅសហរដ្ឋអាមេរិកផងអញ្ចឹងក៏យល់ព្រមជឿថាគាត់អត់ប្រពន្ធអញ្ចឹងទៅក៏រៀបការទៅចង់ទៅនៅសហរដ្ឋអីចឹងអញ្ចឹងគ្រូកណាគិតថាអញ្ចឹងប៉ុន្តែបើតាមច្បាប់មនុស្សប្រុសអត់ដាច់អត់ដាច់អត់ថោទេ
ហើយមនុស្សស្រីក៏អត់ខុសដែរហ្នឹងនិយាយដល់ខណៈពេលដែលមនុស្សប្រុសមកនៅស្រុកខ្មែរហ្នឹងក៏អត់មានប្រពន្ធតែបើថាគាត់មុសាអីហ្នឹងដាច់មុសាព្រោះគាត់ផែលថាអត់មានប្រពន្ធអីអញ្ចឹងចេះប្រុសហ្នឹងកណាកណាសំជារំប៉ុណ្ណាទៀតក៏ខណៈកណាបើតាមច្បាប់ gender ឥឡូវនេះគឺខុសប៉ុន្តែបើកណាមើលសភៅណាទេឃើញព្រះអង្គសម្ដែងថាមនុស្សប្រុសអត់មានទោសទេបើយកមនុស្សស្រីដែលក្មេងកដោយចាស់កដោយអញ្ចឹងណាកណាសូមជួយរួមប៉ុណ្ណឹងអបគុណទានខុសត្រៃយ៉ាងណានឹងចាស់គ្រូជួយរំពេញហើយក៏សូមទោសផងដែរទីញាតិធម៌ទាំងអស់គ្នាគេនៅមានការខុសឆ្គងអីនិយាយទៅដូចថាកាន់ខណៈអីនិយាយក្នុងថាអូបេខាហ្នឹងហើយមិននិយាយកាន់ជើងខណៈទេចាបាទនិយាយតាមជើងណាអបគុណទានផងគុំលាជំរាបលាញាតិធម៌ទាំងអស់គ្នាហ្នឹងហើយចឹងអស់ហើយញាតិយកមកមានចូលរួមឲ្យខ្ញុំភិរុនសួរអីចុងក្រោយមិញស្មានស្ដាប់ដាច់មកកណាត់ហើយចូលថាចិត្តត្រៃនឹងជាប្រគនអត្រាតែជាចិត្តចូលក្រោយប្រគនក្រោយប៉ុន្តែมันមានចុះព្រោះតែมันមានតាមច្រាប់ប៉ុន្តែមានកូនទីហើយនឹងបានរក្សាថាខ្លួនឯងបានរក្សាសរុប5មិនបន្តកាត់ទឹកត្រីនោះកាត់អាមេបានឯងខ្ញុំចិត្តទៅបន្តប្រពន្ធគេក៏ដឹងដែរហើយគិតតែយកព្រោះយើងឧបត្ថម្ភមាននៅក្នុងទាំងទៅអាហ្នឹងហើយបាទបាទយកចិត្តស្មានឹងបបសរុបហ្នឹងហើយអញ្ចឹងអរគុណញាតិញោមច្រើនដែលបានសូមអរគុណតិចទៀតបងចាខ្ញុំចាកណាបងសុភីមិញក៏មានប្រសាសន៍ថាបើមនុស្សប្រុសទៅអញ្ចឹងព្រោះមនុស្សប្រុសភាគច្រើនតាំងពីសម័យព្រះមកអាចយកពន្ធបាន4 5នោះហើយចំណែកមនុស្សស្រីយើងអត់អាចទៅយកបានដោយមនុស្សប្រុសទេដូច្នេះក៏ថាមនុស្សប្រុសអត់បាច់កម្មមេទេអញ្ចឹងកណាសូមលើករឿងមួយទៀតពីសម័យយើងសម័យលោកប៉ុលពតហ្នឹងប្តីប្រពន្ធមកគូបានបែកបាក់គ្នាហើយបែកនឹងមិនបានលេងផ្ទះគ្នាទេគ្រាន់តែថាគេឲ្យទៅធ្វើការឯនេះនោះទៅក៏បែកគ្នារហូតមករហូតដល់យួនសម័យយួនចូលរំដោះហ្នឹងក៏អត់ដៃជួបគ្នារហូតមកប្រពន្ធក៏គិតថាមកដល់ខាវដាំងនឹកឃើញថាប្តីផាយស្លាប់ហើយព្រោះបាត់អត់ដៃនឹងសូនតំណែងអីសោះគាត់ក៏រៀបការជាមួយប្តីថ្មីទៅក្រោយមកក៏មកជួបប្តីវិញក៏នៅរស់អញ្ចឹងសួរថាតើអ្នកទាំងពីរហ្នឹងដាច់កម្មអីឬអត់លោកម្ចាស់គ្រូណាសូមក្រោបថ្វាយបង្គំលាទៀតតែមកញាតិញោមអ្នកលើខាងដើមហើយញោមសួរបន្ថែមមានអីបកទៅវិញទេបាទបានចែកដែរតាមពេលវេលាតាមកាលៈទេសៈណាបងដោយសារស្របយើងកែសង្គ្រាមអញ្ចឹងស្មើសុំជួយកន្លែងហ្នឹងបាទចាណាបងប្រហែលដែរទៅចែកញោមអូខេលោកចាក់អានេះចែកញោមចូលរួមតែហ្នឹងចែកអឺចំពោះខ្ញុំកណាគិតថាមិនដាច់ទេព្រោះផ្លូវចិត្តដូចថាដាច់ប្រែទាំងអស់គ្នាហើយគិតថាសំសងខាងគិតថាស្លាប់រៀងខ្លួនហើយ
អានេះចំពោះខ្ញុំកណាហើយនៅចាំស្ដាប់ចាស់គ្រូបន្ថែមសូមអរគុណណាអឺដោយហ្នឹងហើយមិនដែរមានអ្នកចូលរួមទៀតទេអាចអស់ហើយណាកូនត្រីកែវមិញចង់ចូលរួមអឺចាំកណាទៀនមានអ្នកកំពុងនិយាយទៀនណាគេប៉ាត់កំពុងសួរខ្ញុំកណាមើលអត់ឃើញផងខ្ញុំកណាសួរអាត្មាស្ដាប់អត់បានថាចេញទៅក្រៅសិនបងចង់ចេញតែណាចាំអូនមរិនទាញមកវិញណាស់ហើយរៀងពិបាកតិចដែរណាហើយញាតិញោមយ៉ាងដឹងយ៉ាងម៉េចដែរអ្នកខ្លះនេះកូនបងស្រីកាងបងស្រីកាងខ្ញុំយើងស្អីបាទទៀតអឺមកលើបងស្រីកែវបងនិយាយអាស្មាលើដល់រងចិនថាមានប្រសាទដែរចាក់គ្រូអឺអាចលើទាំងអស់លើម៉ែលោកចាស់អើលើខ្ញុំចាក់ថាលោកគ្នាអឺហេឡូលោកម្ចាស់គ្រូទទួលកណាបានតិចទៀតបានបានអញ្ជើញមកលើលើនឹងពេកកណាបើតាមកណាគិតគាត់ថាបែកគ្នាពីជំនាន់ពលពតអីចឹងហើយមានអ្នកថ្មីរៀងខ្លួនឬក៏នេះអញ្ចឹងបើតាមកណាគិតបើខាងបរោះគាត់គិតថាប្រពន្ធគាត់ស្លាប់ដែរហើយគាត់អត់ធួងហែងគឺអត់ដាច់អធនីទានទេអឺអត់ដាច់កម្មេទេទានតែបើខាងប្តីគាត់នៅតែគិតតាមរកប្រពន្ធអញ្ចឹងហើយប្រពន្ធគាត់មានប្តីទៀតអានឹងប្រពន្ធគាត់ដាច់កម្មេហើយទានទោះជាមិនដឹងក៏ដោយពួកអីអត់ទាន់ប្តីគាត់អត់ទាន់ដាច់អាឡ័យទេគណាយល់អញ្ចឹងទៀតខ្វះខាតតាលោកម្ចាស់គ្រូជួយពេញបន្ថែមផងគណាស្វែងគុំលាទៀតប្របទៅស្របអីច្បាប់តាមបងស្រីកែវដែរអឺគណាមកខ្ញុំម្ចាស់គ្រូហ្នឹងហើយលើខ្ញុំចន្ទថានជ័យអឺសុំស៊ូមថាប្រុសណាស់មានទូដណ្ដឹងហើយរកពេលហើយតែកន្លែងស្រីផ្សេងណាវាថាមានអឺកូនមានអីចាស់ហើយដល់ពេលហើយមកអឺតាជាមួយគូដណ្ដឹងវិញតើខាងណាបាត់ទេខាងណាឆ្លងបានមានគូដណ្ដឹងហើយតើការមួយណាវិញខ្ញុំសួរត្រាប់ដំណោអត់តន់មិញអឺកណាថាអឺប្រុសណាមានគូដឹងហើយហើយដល់ពេលហើយអឺមិនទាន់បានការផងក៏ទៅមានស្រីផ្សេងអញ្ចឹងណាដល់ពេលហើយទៅស្រីហ្នឹងក៏មានកូនមានអីអញ្ចឹងហើយដល់ពេលហើយមកការមួយគូដណ្ដឹងហ្នឹងពេកហើយអញ្ចឹងអឺខាងណាបាត់អញ្ចឹងហើយខាងស្រីហ្នឹងបាត់ឬក៏ខាងអឺខាងគូដណ្ដឹងហ្នឹងបាត់ណាឆ្ងល់ណាស្វែងគុំនេះវិញនៅកានចាមកផ្លិចខ្លះមិនដឹងចាំញាតិខ្ញុំជួយរំលឹកផងហើយខ្ញុំសេឡាថាម៉េចខ្ញុំមិញខ្ញុំចូលរួមថាម៉េចទៀតមានអីតវ៉ាបន្ថែមហ៎ចើញទៅក្នុងក្រុមយើងទាំងអស់គ្នាថាអញ្ចឹងដោយដូចប្អូនស្រីកែមានប្រសាសន៍មិញអញ្ចឹងថាខាងស្រីដាច់
ដោយប្តីនៅហួងហែងអីចឹងកណាចុះខាងបរោះដែលទៅយកប្រពន្ធគេនោះដែលក៏អត់ដឹងដែរគាត់អត់ដឹងថាប្តីនៅរស់ដែរហើយក៏ព្រមព្រៀងគ្នាទៅហើយអញ្ចឹងកណាសុំសួរថាដល់ពេលដាច់ហ្នឹងដាច់តែស្រីឬក៏ដាច់ទាំងបុរសដែលតកាជាមួយនាងនឹងដែរកណាសុំអស់ស្វែងគុំនេះទៀតហ្នឹងហើយអានេះសំណួរនៅពាក់ព័ន្ធគ្នាមួយនឹងចំណាយមកអាមានអ្នកចូលរួមបន្ថែមអ្វីដែលពាក់ព័ន្ធជាមួយញោមសួរហ្នឹងជើញទៀតទៅចាំស្ដាប់ចាំសរុបម៉ែណាដំណើរការស្វែងគុំលោកចាំពីថ្ងៃទៀតបាទគណៈសូមចូលរួមឆ្លើយសំណួរបងស្រីកែវវិញតាមដាច់បើសិនជាហួងហែងអ៊ំស្រីមិនក៏វាថាបានអញ្ចឹងដាច់មិនប្រោះដាច់តែអត់គណៈសូមឆ្លើយតាក់តាច់ទៀតព្រោះបើស្ដីគាត់នៅហួងហែងអញ្ចឹងមនុស្សប្រោះហ្នឹងក៏អាចដែរព្រោះមានឈ្មោះថាលួចប្រពន្ធហើយដាច់តាមមេរីទៀតដាច់ទាំងពីរស្ទែងគុំណាយគណៈនមស្ការចាក់ព្រោះបាទលោកចាក់ព្រោះទទួលខ្ញុំកណ្ដាលបានទេបានបានខ្ញុំចេះបាទគណៈចូលរួមកន្លែងនឹងបន្ថែមគណៈគិតថាបើសិនជាបុរសនឹងគាត់ការជាមួយអ្នកផ្សេងទៀតហើយបានន័យថាគាត់បាច់គាត់ដូចថាគាត់គិតថាបុរសគាត់ស្លាប់ហើយខាងប្រពន្ធគិតថាប្តីស្លាប់ហើយដូច្នេះអស់គណៈគិតថារួចរាល់ទាំងអស់គ្នាហើយអត់មានបញ្ហាចាំទៅបាទនឹងហើយខ្លាញ់នឹងរៀងសាំញ៉ាំតិចដែរក៏អរគុណច្រើនណាស់មែនអ្នកខ្ញុំមានចូលរួមទៀតអាចនឹងបានអត់ទាន់អស់ចិត្តអីពាក់ព័ន្ធពីកណ្ដាលមកដែលយើងបានលើកអំពីសរុបពីកណ្ដាលមកដែលសួរចូលរហូតដល់មុខសាវាតអីជាដើមនោះដែលយើងកុហកអាត្មាតម្រៀលមកសំណួរមួយមួយហើយលោកខ្វះតណាញាតិញោមហើយលោកភ្លេចតណាអីញាតិញោមជួយប្រាប់ផងត្រង់ដែលថាអ្នកកុហកដើម្បីយកប្រពន្ធមួយទៀតហើយក៏កុហកថាខ្លួនឯងនឹងនៅលើខ្លួនឯងនៅទំនេរខាងប្រុសក៏ដោយខាងស្រីក៏ដោយបើសិនជាខ្លួនឯងនោះមានម្ចាស់ខ្លួនហើយមានន័យថាមានអ្នកគ្រប់គ្រងហើយមានស្វាមីអីត្រឹមត្រូវហើយនៅតែទៅរកអ្នកដតីទៀតអាហ្នឹងខាងស្រីហ្នឹងក៏ដាច់ហើយខាងប្រុសក៏ដាច់ក៏ប៉ុន្តែញោមសួរពីកិច្ចក្នុងព្រះវិន័យថានៅផ្ទះយើងមានប្រពន្ធហើយចេញក្រៅផ្ទះយើងអស់ប្រពន្ធហើយយើងប្រើក្នុងកិច្ចវិន័យថាប្រពន្ធខ្ញុំអត់មានទេឥឡូវហ្នឹងខ្ញុំអត់មានប្រពន្ធទេឬក៏ថានៅទីនេះខ្ញុំអត់មានទេប្រពន្ធហ្នឹងឯប្រពន្ធនៅផ្ទះអាហ្នឹងក្នុងមុខសាវាតវាអត់ហ្នឹងហើយបងប៉ុន្តែយើងរួចមុខសាវាតតែយើងទៅយកស្រីតន្ត្រីអាហ្នឹងក៏នៅតែដាច់គ្រាន់ថាសិក្ខាបទវាអត់អាចចូលគ្នាទេមិនមែនថាកុហកក្នុងមុខសាវាតមួយយើងរួចពីមុខសាវាតហើយទៅប្រព្រឹត្តនៅក្នុងការមេរួចនោះទេអាហ្នឹងកិច្ចវិន័យឧបមាថាគេសួរថាតើបងប្រុសមានប្រពន្ធហើយនៅខ្ញុំនៅទីនេះអត់មានប្រពន្ធទេ
មើលខ្ញុំមកនេះយូរហើយមានប្រពន្ធណាអត់ទេប៉ុន្តែប្រពន្ធនៅផ្ទះមាននៅទីនេះអត់តែប្រពន្ធនៅផ្ទះមានអាហ្នឹងបើនិយាយក្នុងកិច្ចពិន័យក្នុងគោលបំណងជាលក្ខណៈកិច្ចអញ្ចឹងអាចរួចខ្លួននៅទីនេះអត់តែនៅផ្ទះមានអញ្ចឹងលក្ខណៈហ្នឹងបើគិតតាមមុសាវាទក្នុងកិច្ចវិន័យអាចរួចក៏ប៉ុន្តែរឿងកាមមិននៅអត់រួចដដែលវាយើងមានប្រពន្ធហើយទៅប្រិតខុសជាមួយស្រីដតីទៀតដែលគេមានពុកម្ដាយហួងហែងអីជាដើមចឹងទៅឬក៏ប្រិតក្នុងប្រពន្ធអ្នកដតីអីជាដើមចឹងទៅអាហ្នឹងឈ្មោះថារួចក្នុងមុសាតែដាច់នៅក្នុងកាមេដដដែលនឹងចឹងដូចតាតាដែលគាត់មកប្រាប់អីចឹងហ្នឹងតែបើគាត់ឆ្លើយកិច្ចរួចអាហ្នឹងកិច្ចរួចប៉ុន្តែវាងាយណាងាយអ្នកយល់ធម៌មកធ្វើអញ្ចឹងហើយអ្នកយល់ធម៌អ្នករៀនធម៌មកកិច្ចអញ្ចឹងវាងាយមានហើយបើយើងយល់ធម៌រៀនធម៌ហើយយល់កិច្ចអញ្ចឹងក៏នៅកិច្ចហ្នឹងលោកលើកឡើងករណីខ្លះដែលថាយើងមានភាពពិបាកហើយបើថាកិច្ចក្នុងន័យខូចដដែលដឹងធ្វើកិច្ចទៅអីទេក្នុងកន្លែងហ្នឹងដែលក្នុងអត្ថកថាបើយល់ពីរឿងកិច្ចហ្នឹងដើម្បីក្នុងគោលបំណងអនុគ្រោះមនុស្សតែបើគោលបំណងខូចដដែលអាហ្នឹងដឹងធ្វើទៅអីកើតបាបទៅដដែលហ្នឹងលោកលើកឡើងករណីមុសាវាទអពមាថាឃើញចោរដេញសម្លាប់មនុស្សហើយរត់ចូលផ្ទះយើងចង់ឲ្យមនុស្សហ្នឹងកុំឲ្យមានបញ្ហានឹងគ្នាបើប្រាប់ទៅក៏អាចដាច់បាណាតិបាតបើសិនជាយើងនិយាយកិច្ចផ្សេងទៅដើម្បីក្នុងគោលបំណងជាមេត្តាចិត្តអាហ្នឹងលក្ខណៈអញ្ចឹងគេថានិយាយដើម្បីក្នុងន័យខូចដដែលអាហ្នឹងមើលការអកុសលចិត្តដដែលហ្នឹងអញ្ចឹងមើលទៅដូចជាមិនស្រួលដដែលណាអញ្ចឹងការអកុសលចិត្តដដែលថារួចទោសថារួចចេះតែរឿងប្រតិទៅដើម្បីការមេដដែលវាខុសដូចតែគ្នាអញ្ចឹងអត់រួចពីសិល5ដដែលនោះនិយាយដើម្បីអីនិយាយដើម្បីកិច្ចបាណាចូលទៅការមេវិញអាហ្នឹងអត់ស្រួលទេហ្នឹងហ្នឹងហើយហើយចំពោះតមកទៀតហ្នឹងពីរឿងយើងមានគូតដឹងហើយដែលយើងទៅប្រិតប្រដេផ្ដាសជាមួយនឹងប្រុសដតីអាហ្នឹងស្ត្រីហ្នឹងក៏រមែងដាច់ហើយនឹងបើគិតពីអង្គយើងរៀនពីអង្គទៅមុខទៅឃើញហើយគឺវត្ថុដែលមិនគួរតាក់តងហើយនឹងចិត្តគិតនឹងប្រព្រឹត្តនៅក្នុងវត្ថុដែលមិនគួរតាក់ទងព្យាយាមនឹងប្រព្រឹត្តហើយក៏ប្រព្រឹត្តនៅក្នុងរឿងហ្នឹងដែរអញ្ចឹងបើមើលអង្គវាគ្រប់លក្ខណៈហើយគ្រាន់ថាវាមិនសូវច្បាស់ត្រង់កន្លែងស្ត្រីនឹងត្រង់ស្ត្រីហ្នឹងมันបានបញ្ជាក់ពីឲ្យច្បាស់លាស់ទេប៉ុន្តែអ្វីដែលអាត្មាបានសិក្សាមកឃើញថាខ្លួនឯងជាស្ត្រីដែលមានការរួចខ្លួនហ្នឹងគឺពាក់ព័ន្ធខ្លួនឯងជាស្ត្រីដែលអត់មានម្ចាស់កម្មសិទ្ធិលើខ្លួនឯងហ្នឹងគឺសំដៅទៅលើស្ត្រី12ពួកនោះស្ត្រី12ពួកខាងក្រោមសិតតែជាស្ត្រីមានបញ្ហាព្រោះថាបើស្ត្រីនៅលីវដូចជាមានធัวមានអីជាដើមហ្នឹងអាហ្នឹងអត់ជាបញ្ហាអីទេអាហ្នឹងគឺដាច់ខាងប្រុសតែខាងស្រីអត់ដាច់តែបើថាខ្លួនឯងចូលនៅក្នុងកម្មសិទ្ធិរបស់គេហើយជាប្រពន្ធគេហើយហើយត្រូវលោកមានណៃណៃអាហ្នឹងគឺប្រព្រឹត្តទៅក្នុងការមេដូចគ្នាខាងប្រុសក៏ការមេខាងស្រីក៏ដាច់ការមេដូចគ្នាហើយរហូតមកដល់ថាយើង
មានគូដដឹងហើយហើយយើងទៅមានស្រីណៃណៃនៅទៀតរត់ដល់បានកូនហើយបានមករៀបការជាមួយនឹងអ្នកឯនេះវិញអាហ្នឹងវាយ៉ាងម៉េចទៅខ្លួនមួយជិះជាន់ទូកពីរហ្នឹងហើយចង់ឯនេះក៏បានឯនោះក៏បានណាណាអាហ្នឹងបើសិនជាយើងមានគូដដឹងហើយនឹងខាងប្រុសណាហើយក្ររៀបការពេកក៏ចេះតែទៅរកឯណាឯអីរហូតដល់មានកូនទៅអញ្ចឹងក្នុងគណៈដែលទៅប្រព្រឹត្តខុសអាហ្នឹងវាដាច់បើសិនស្ត្រីនោះគាត់នៅស្ត្រីនោះគាត់អត់ដឹងឥឡូវនិយាយវាពាក្យអត់ដឹងដដែលអាហ្នឹងបើតាមគិតនៅក្នុងអង្គពាក្យអត់ដឹងក្នុងអង្គដូចអត់មានតកតងរឿងអត់ដឹងផងក្នុងអង្គញាតិញោមមើលវិភាគទៅរើអង្គព្រោះនៅក្នុងការដាច់ដែលយើងវិភាគអង្គចិត្តគិតនឹងសែបក្នុងវត្ថុដែលមិនគួរអត់មានណាញោមចិត្តប្រព្រឹត្តទៅក្នុងចិត្តកន្លែងវិភាគអង្គណានៅក្នុងអង្គយើងតន់និយាយប៉ុន្តែបើវិភាគចូលកន្លែងហ្នឹងយើងយកអង្គមកនិយាយទី1អគ្គមនីយវត្ថុអញ្ចឹងអគ្គមនីយវត្ថុគឺវត្ថុដែលមិនគួរតកតងយើងនិយាយថាខាងប្រុសចុះខាងប្រុសគឺជាគូដណ្ដឹងរបស់គេហើយហ្នឹងវាជាកម្មសិទ្ធិរបស់គេហើយហើយស្រីគាត់អត់ដឹងអានេះវាចូលស្រីអត់ដឹងអញ្ចឹងបើគិតនៅក្នុងអង្គទី2គឺថាតាស្មឹងសេវនៈចិត្តតាំងមានចិត្តគិតនៅក្នុងវត្ថុដែលមិនគួរនោះអញ្ចឹងសួរថាគាត់មានបានតាំងចិត្តគិតថាក្នុងប្រព្រឹត្តក្នុងវត្ថុដែលមិនគួរនឹងដែរឬអត់បើមើលចិត្តគាត់ញាតិញោមថាគាត់អត់ដឹងផងហ្នឹងអត់ដឹងថាគាត់ជាវត្ថុដែលមិនគួរជាវត្ថុដែលគួរជៀសវាងផងហ្នឹងដូច្នេះយើងស្មានថានៅកំឡោះនៅកមុំដូចគ្នាគិតអញ្ចឹងគិតស្មាននៅកន្លោះកមុំដូចគ្នាអញ្ចឹងហើយក៏លងស្នេហ៍គាត់ទៅហើយក៏បានប្រព្រឹត្តខុសអញ្ចឹងទៅអញ្ចឹងបើគិតកន្លែងហ្នឹងគឺខុសក្នុងតស្មឹងសេវនៈចិត្តតាំងអត់បានគិតថាវត្ថុហ្នឹងមិនគួរទេគាត់គិតថាវត្ថុហ្នឹងគួរហើយអាហ្នឹងគឺខ្វះអង្គទី2ណាហើយព្យាយាមហើយក៏ប្រព្រឹត្តទៅក្នុងការមេហ្នឹងទៅអញ្ចឹងបើគិតនៅក្នុងអង្គគឺខ្វះអង្គទី2ដោយសារអត់បានដឹងហ្នឹងនិយាយពីអត់បានដឹងថាវត្ថុហ្នឹងមិនគួរទេដោយសារខាងប្រុសហ្នឹងក៏ហក់ដូច្នេះខាងស្រីហ្នឹងអត់បានដឹងតែខាងប្រុសដឹងខាងប្រុសដាច់ហើយតែខាងស្រីគ្នាអត់បានដឹងដូច្នេះយើងបន្តមិនបានបើខាងស្រីគ្នាអត់ដឹងពីសារខាងប្រុសលាក់បាំងហើយរឿងមុខរឿងអីដូចញាតិញោមលើកឡើងថារឿងមុខរឿងអីអ្នកខ្លះ40អ្នកខ្លះ50អ្នកអាត្មាអីរឿងមើលមុខហ្នឹងអាត្មាមើលមុខទីអាយុមិនត្រូវឯងនឹងអ្នកខ្លះមុខមើលទៅដូចអាយុ24 25អីចឹងខ្លះមុខដូច30អីចឹងទៅសួរទៅ50អីចឹងក៏មានដែរអ្នកខ្លះកូនគាត់កំមុំកំឡោះអស់ហើយអាមើលអា30គាត់ធ្វើខ្លួនតែឯងខ្លួនអីចឹងណាមនុស្សស្រីអញ្ចឹងបានថាពេលខ្លះបើមិនសួរអាយុទេមើលតែមុខហ្នឹងពិបាកថាដែរហើយប្រុសខ្លះគាត់ធ្វើខ្លួនទៅមើលទៅស្មានតែ30អីដល់សួរប៉ិត5អីចឹងឧទាហរណ៍ណាហ្នឹងអ្នកនៅសំណុកអាចសុខភាពគេល្អអាហារហូបចុកអីគ្រប់គ្រាន់នៅកន្លែងល្អអីចឹងវាអាចមើលច្រឡំចឹងដែរតែបើថាអ្នកស្រែអ្នកអីគឺតែ30ឯហ្នឹងមុខកញ្ចាស់ទៅហើយតែតែអ្នកនៅបរទេសខ្លះអាចថែរក្សាសុខភាពទៅហើយអ្នកខ្លះរត់ដល់កែសម្ផស្សទៀតเนาะខាងស្រីខាងប្រុសហ្នឹងគេកែសម្ផស្សបានដូចគ្នាហ្នឹង
ចឹងហើយ30កាយសម្ផស្សមើលទៅក្មេងអញ្ចឹងហើយវាលក្ខណៈតកតងទៅនឹងការកាយសម្ផស្សអីចឹងទៅដូច្នេះមើលទៅវាពិបាកមើលដែរអញ្ចឹងវាអាស្រ័យចាស់ក៏ដោយក្មេងក៏ដោយបើសិនជាយើងសន្មត់ខ្លួនយើងវាអាស្រ័យនៅលើចិត្តរបស់ខាងស្រីផងនឹងហើយម្យ៉ាងទៀតវាអាស្រ័យវិធីបោករបស់មនុស្សប្រុសដែរមនុស្សប្រុសខ្លះគាត់បកកាយបោកអីចឹងទៅគាត់ពយល់គាត់អីអីចឹងទៅហើយខាងស្រីគាត់ទុកចិត្តតែអត់មានពិតមែនតែដូចញោមថាអញ្ចឹងមើលមុខទៅវាគួរតែសន្មត់បានហើយយុសាយុអីមិនទាន់មានប្រពន្ធណាទៅជឿប៉ុន្តែអាចខាងប្រុសនិយាយថាអត់មានប្រពន្ធនៃការពន់លែងនៃការអីចឹងទៅលើកហេតុផលសពគ្រប់ប្រពន្ធលែងលះគ្នារាប់សិបឆ្នាំហើយឥឡូវនេះទំនេរពងរោអ្នកស្មោះស្ម័គ្រលើទៅមានតែនាងនឹងហើយដែលសំគូអីចឹងឧទាហរណ៍ណាបយលអីសពគ្រប់ទៅក៏ស្រីនឹងក៏លងតាមទៅអាហ្នឹងស្រីនឹងក៏មិនបានដឹងអាហ្នឹងបើសិនតែស្រីនឹងមិនបានដឹងក្នុងអក្យមនីវត្ថុហ្នឹងមានតែវត្ថុដែលគួរជៀសវាងហ្នឹងក៏គិតតែគាត់នឹងត្រូវហើយអាហ្នឹងក៏អាចបានដឹងហ្នឹងខុសក្នុងអង្គទី2ដដែលតែខាងប្រុសនៅតែដាច់តែខាងស្រីបើគាត់មិនដឹងអាហ្នឹងអត់ទេក្នុងអង្គទី2អត់មានកន្លែងចំណុចហ្នឹងពួកអង្គនេះមិនអង្គតែប្រុសទេស្រីក៏ដោយប្រុសក៏ដោយអង្គក្នុងអង្គ5ហ្នឹងគឺដូចគ្នាប្រុសក៏អញ្ចឹងស្រីក៏អញ្ចឹងដែរហ្នឹងអញ្ចឹងហើយរឿងពាក់ព័ន្ធសំណួរញោមញោមភិរុនសុកហ្នឹងអើញោមភិរុនសុកញោមសុនសេឡាដែលលើកឡើងថាលើកឡើងពីការដឹងឬក៏មិនដឹងហ្នឹងដូចថាយើងបែកគ្នាពីពលពតក៏សន្មតហ្នឹងសិតតែខុសហើយពីព្រោះអត់មានកន្លែងការតាំងចិត្តថាដើម្បីក្បត់ចិត្តទេព្រោះនៅក្នុងការមេនេះវាតកតងប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដតីហ្នឹងដោយការក្បត់ចិត្តគ្នាអញ្ចឹងណាក្បត់ចិត្តគ្នាទៅយកអ្នកថ្មីអីអញ្ចឹងនេះបាទដឹងរៀងខ្លួនស្មានតែប្តីហ្នឹងស្លាប់ហើយអង្គុយរងចាំតែយើងគួររងចាំដែរឬទេគួរដែរឬក៏អត់ទេបើមានអ្នកខ្លះដែរមួយមួយអីគួយចាំប្តីអីមានសភៅអង់គ្លេសថ្មថ្មអានអ្នកខ្លះចាំ20ឆ្នាំបែកគ្នាតែអង្គុយចាំបើមិនបានបរោះម្នាក់ហ្នឹងសុខចិត្តដាច់ខាតមិនរអ្នកថ្មីលុះត្រាតែចាំបរោះហ្នឹងវិលវិញចាំរហូតរយៈពេល20ឆ្នាំមានសភៅអង់គ្លេសមួយថ្មអានគឺបែកគ្នាមែលក៏អត់បានតាក់ទងទូរស័ព្ទក៏អត់តាក់ទងអាស័យដ្ឋានក៏អត់ស៊ើបសួររាប់ឆ្នាំរហូតដល់20ឆ្នាំអង្គុយចាំបរោះហ្នឹងរហូតដល់តែពេលមួយទៅប្រទេសអង់គ្លេសទៅជួបគ្នានៅហាងកាហ្វេជួបគ្នានៅហាងកាហ្វេសួរនាំទៅបានដឹងថាបរោះហ្នឹងពិតមែនហើយក៏ចាប់ផ្ដើមទំនាក់ទំនងគ្នាប៉ិនសួរខាងបរោះនោះក៏មានប្រពន្ធបាត់ទៅហើយហើយស្ត្រីហ្នឹងអង្គុយចាំបរោះហ្នឹង20ឆ្នាំហើយបរោះនោះក៏អស់ទំនុកចិត្តថា20ឆ្នាំហើយគេមិនចាំអញទេហើយក៏អត់មានអីតាក់ទងដោយសារបដូរប្រទេសនោះនៅខាងប្រុសក៏យកប្រពន្ធមួយទៀតទៅហើយខាងស្រីអង្គុយចាំបរោះហ្នឹង20ឆ្នាំដល់ជួបចែកចិត្តអង្គុយចាំ20ឆ្នាំនោះគឺមានប្រពន្ធមួយទៀតបាត់ទៅហើយដូច្នេះវាអាស្រ័យទៅលើខាងវាតំណាក់តំណងទៅលើចិត្តរបស់បរោះនិងស្រីនឹងដែរវាព្រោះនៅក្នុងអង្គទី2ពាក់ព័ន្ធជាមួយនឹងចិត្តដែលគិតថាខ្លួនឯងបើប្រឹកកន្លងឬមិនបើប្រឹកកន្លងវានៅលើចិត្តខ្លួនឯងអ្នកដឹងឃើញទេចិត្តខ្លួនឯងអ្នកដឹងថាបើសិនជាគិតថាប្រពន្ធអញហ្នឹងវាលែងហើយវាងាប់វាបាត់ទៅណាបាត់ទៅហើយមិនដឹងទៅណាបាត់ទៅហើយនឹងចិត្តរបស់យើងមិនមែនថាដើម្បីប្រព្រឹត្តក្នុងវត្ថុដែលមិនគួរណាឯសារយើងក៏សន្មត
សន្និមត់ហ្នឹងមិនមែនជាអង្គុយសន្និមត់ទេណាគឺដឹងច្បាស់ហើយអត់សង្ស័យតាក់ទងក៏អត់បានព័ត៌មានស៊ើបអីក៏អត់ដឹងរឿងទាំងអស់ក៏ប្រកាសថាមិនរស់ទេសម្ហើយជាពិសេសសម័យលងពតផងតងាយទុកចិត្តអីប្រកាសជាមិនរស់ទេអញ្ចឹងហើយក៏យកប្រពន្ធមួយទៀតតើហើយដល់ថ្ងៃក្រោយជួបគ្នាស្ត្រីក៏ដូចគ្នាដែរគាត់មិនមែនតាំងចិត្តដើម្បីប្រព្រឹត្តក្បត់ក្បត់ចិត្តប្តីមុននេះណាក៏គិតថាប្តីមុនស្លាប់ហើយហើយដល់តែជួបគ្នាមែនតែនទៅបរិះនឹងស្ត្រីនឹងជួបគ្នាមែនតែនឃើញមុខគ្នាស្គាល់គ្នាយើងថាឯគាត់ដាច់យ៉ាងម៉េចពួកខាងប្រុសក៏មិនតាំងចិត្តក្បត់ខាងស្រីក៏មិនតាំងចិត្តក្បត់ដូច្នេះមកពីការយល់ខុសរៀងខ្លួនបានទីគាត់សម្រេចយកចិត្តយកគ្រួសារថ្មីរៀងខ្លួនដូច្នេះបែកគ្នាទៅណារៀងគ្រួសារថ្មីរៀងខ្លួនទៅបាទហ្នឹងប៉ុណ្ណឹងឯងស្មានលើកឡើងហ្នឹងញាតិញោមឯកភាពឬក៏មិនឯកភាពអាចតវ៉ាទៀតបានហើយមិនច្បាស់ត្រង់កន្លែងណាស្មានលើកឡើងហ្នឹងអាចញាតិញោមអាចចូលរួមបន្ថែមបានតែនឹងឯងញាតិញោមបាទយកស្ទាប់លោកចាស់គ្រូអរគុណហ្នឹងហើយអញ្ចឹងការលាក់បាំងវាមានដូចគ្នាបើតកតងយើងមើលពីសកម្មភាពឬក៏យល់ពីពុទ្ធបំណងនៅក្នុងសិក្ខាបទនេះគឺព្រះអង្គហាមរបៀបហ្នឹងគឺវាពាក់ព័ន្ធទៅជាមួយនឹងការប្រព្រឹត្តដោយមានភាពមិនស្មោះត្រង់នឹងសំខាន់គឺថាមិនស្មោះត្រង់នឹងការមេហ្នឹងប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដតីដោយភាពមិនស្មោះត្រង់ទាំងខ្លួនឯងមានក៏ដោយមិនមានក៏ដោយតែវាពាក់ព័ន្ធជាមួយអ្នកដតីទៀតនោះហើយបើសិក្សាពីការមេនេះបានល្អគឺថាវាអត់មានបញ្ហាទេក្នុងសង្គមហ្នឹងល្អមែនតើមិនដែរញាតិញោមមានអ្នកចូលរួមទេណាមស្ការលោកក្រូក៏ណាស់ទៅអង្គយុទ្ធធម៌ចំពោះស្ត្រីភេទពេកអញ្ចឹងអីដល់ជាបរាចំណាស់មកពូកោរៀបការជាមួយក្មេងស្រីអញ្ចឹងអីដូចអយុត្តិធម៌សម្រាប់អ្នកវាស្រីក្មេងដូចជាសង្ស័យយ៉ាងមកចង់តែមកគុំពតទៀតណ៎ណ៎តែគណនីអត់ដូចអត់សុខចិត្តទេតាមកណ្ណឹងចាំរកតានីពពត់អោក្រោយបញ្ញត្តិមកឲ្យមនុស្សប្រុសមានប្រពន្ធច្រើនបានហើយមនុស្សស្រីមានតែមួយហើយបានតារៀបការឲ្យហួងហែងហើយដល់បាននៅមើលខែរសាគេហើយខ្លួនឯងនឹងទៅឆ្លៀតយកអ្នកផ្សេងទៀតចឹងសម្រាប់កណាកណាគិតថាអាចទៅធွားពេកនេះសម្រាប់ខ្លួនស្រីទីគេអាចទៅធွားទៅធွားគិតរឿងបន់បងប្រយបន់តិចជាងធ្វើម៉េចអីបន់តិចជាងចាស់គ្រូកណាសុំសួរសំណួរមួយទៀតទៀតឃើញពេលវេលានៅសល់បន្តិចចាស់គ្រូទទួលកណាបានទេទៀតបើខ្ញុំចាញ់តាមដូចនៅកណាលើកថាប្តីប្រពន្ធរស់នៅជាមួយគ្នាប៉ុន្តែក្រោយពីរៀបការហើយប្តីនឹងដូចមានស្រីខាងក្រៅហើយវាយធ្វើបាបប្រពន្ធមកវិញរោរឿងអីចឹងចាស់គ្រូចេះតែមានស្រីហើយក៏សុំលែងស្រីគាត់ពិបាកពេកគាត់សុំលែងតែប្តីនឹងមិនព្រមលែងទេ
ថាអត់លេងឯងមានអយុថែមអញ្ចឹងម្ចាស់គ្រូបាទទីថាសុំអង្វរលេងយ៉ាងម៉េចក៏អត់លេងដែរហើយនាងនឹងពិបាកពេកយូរយូរទៅទ្រាំបានក៏នឹកថាបើលេងលេងអញ្ចឹងធ្វើម៉េចក៏មិនដាច់អញ្ចឹងអញ្ចឹងមានរោគថ្មីទៀតក្រោយមកក៏រោគថ្មីទៀតទៅដល់បីឲ្យដាច់ពីប្តីនឹងអញ្ចឹងកណ្ដាសុំសួរថាអញ្ចឹងស្ត្រីនឹងត្រូវទោះកម្មេដែរអត់ទៀនបើប្តីអត់ព្រមលេងសោះហើយចេះតែធ្វើបាបចេះតែយកប្រពន្ធមកថែមអញ្ចឹងកណ្ដាសុំក្រោយផ្លែគុំលាទៀតណាងឯងចំណុចទៅនឹងនបងខ្ញុំចង់ប្រគេនទូសួរលោកចាស់ដែរផងកណ្ដាសុំស្វែងអង្គមចាស់ត្រូវបាទសំណួរល្អណាស់ញោមកណ្ដាហើយអង្គតែវិញកណ្ដាថាដាច់កម្មេបងស្រីដៃឬប្រុសដាច់ល្អហើយជាសុភមង្គលបាក់ប្តីអត់តានទៀងខាងតរត់ថ្មីត្រូវតែស្ដាប់អូអត់ទេអត់យល់ស្របទេអត់ទេតែតែស្រោកណាសុំចូលរួមតិចទៀតកន្លែងហ្នឹងអត់បើកណាគិតកណាគិតថាដាច់ទាំងពីរខាងស្រីបើសិនជាគិតថាមិនយុត្តិធម៌គឺមិនយុត្តិធម៌ហើយតែហ្នឹងវាពាក់ព័ន្ធនឹងកត្តាកម្មចាស់មកដែរទេគុណកណាយល់ថាអ៊ីចឹងកណាយល់ថាដាច់ទាំងពីរទៀតកណាស្វែងគុំលាតើអាហើយណញ៉ាំញ៉ាំមិនមែនដែរញ៉ាំញ៉ាំកែងតែមិនញ៉ាំយកតាមអត់ទេលោកចាស់ព្រោះកណាយកស្រោតាមសេកាយស្គាល់បើគិតតាមកម្មផលយកស្រោតាមបងស្រីកែប៉ុន្តែបើគិតថាបច្ចុប្បន្នអញ្ចឹងដូចជាមិនអាចទទួលយកបានអញ្ចឹងបើសិនជានៅក្រៅគ្នាបាយគ្នារយៈពេល5ឆ្នាំគឺដាច់អូតូបន្តិចទេត្រូវមានបន្តឹងនឹងដាក់ទឹកចោលនឹងច្បាប់ប្រដៅវិញប្រដៅវិញនេះមានដូច្នេះទៅបីបរោះនឹងអត់ព្រមឡើយគេថាដាច់ដែរពីដើមដូចគ្នាដែរពីចាពីមុនពីមុនមកក៏មានអញ្ចឹងដូចគ្នាគាត់ថាញាតបានដឹងណាតែប្តីនឹងអត់ដាច់អាឡ័យណាបងអូនភិរុនអត់ដាច់អាឡ័យសោះដាច់អាឡ័យជារឿងរបស់គេប៉ុន្តែតាមច្បាប់វាត្រូវតែដាច់បើយើងនិយាយតាមច្បាប់ថាដាច់តែនិយាយតាមប្តីអត់ព្រមលឹកបងសោះអង្គព្រោះគាត់ចង់បានទៀតអញ្ចឹងហ្នឹងជារឿងមួយអញ្ចឹងដូចជារិស័យអញ្ចឹងមួយថ្នាំងដូចចិត្តរបស់បរិយតែចិត្តដូចចិត្តរបស់បរិយអញ្ចឹងគេចង់បានមួយថ្នាក់ឲ្យមួយថ្នាក់ទៀតដូចគ្នាដូចតាមរិស័យតែដោះអញ្ចឹងតាណាអើឥឡូវម៉ោង15នាទីថ្មសរុបឆ្លើយសំណួរញោមចុងក្រោយអរគុណមែនដែរញោមហើយណាអឺលោកចលតែមិនញោមមួយ5មួយទៀងចង់ឆ្លើយអីតាមកត់ណាកណ្ណាកណ្ណាចង់ទូលថាសរុបសេចក្តីមកបើសិនជាតណៈណាបើសិនជាយើងមិនបានសិក្សាស្វែងយល់ឲ្យយល់ពីកម្មហើយនឹងផលនៃកម្មទេគឺនៅតែមិនអយុត្តិធម៌ចំពោះមនុស្សស្រីយើងប៉ុណ្ណឹងចា៎ណាស់ហើយគុំនេះគុនព្រមព្រះអង្គបឋមផងគុនតាមពិតបើប្រៀបជាមួយស្រីនិងប្រុសស្រីនឹងវាជាហីនភេទស្រាប់ហើយបងហើយប្រុសជាឧត្តមភេទស្រីគឺជាអកុសលវិបាកដែលកើតមកណាភាពស្រីនឹងយើងសិក្សាបរិឆេទទី6លោកពយល់ថាភេទមនុស្សស្រីនឹងកើតអកុសលវិបាកហើយតកតងនឹងការដាច់ការមេនឹងផងដែរសេះសល់ពីខ្ទើយពីត្រូវគេគ្រាវអីចឹងកើតជាសត្វតេរិឆានរហូតដល់ផលកម្មនឹងអាចបង្កើតទៅជាមនុស្សស្រីនឹងឯង
ដូច្នេះស្រីនេះគឺកើតឡើងដោយអកុសលវិបាកជាអ្នកញាំងភេទស្រីនឹងឲ្យកើតបុណ្យគឺកំណើតមនុស្សតែតួភេទអវយវៈភាវរូបរបស់ស្រីនឹងអត្ថិភាវរូបនឹងជាអកុសលវិបាកបើប្រៀបជាមួយប្រុសហើយបើប្រៀបមួយភេទនឹងស្រីជាហីនភេទប្រុសជាឧត្តមភេទនឹងកម្មនឹងចាត់ចែងរឿងស្រីនឹងមកអញ្ចឹងឲ្យស្រាច់ឲ្យញោមទៅតវ៉ាយ៉ាងម៉េចគាត់ណាខ្លួនស្រីនឹងគឺវាត្រូវអកុសលវិបាកនឹងវាទាញមកអញ្ចឹងហើយនោះអញ្ចឹងឲ្យញោមប្រាមួយគៀងបាត់មញូតផងអញ្ចឹងគឺថាបើយើងគិតពីចំណុចហ្នឹងហើយយើងគិតថាវាមិនយុត្តិធម៌អីសម្រាប់មនុស្សស្រីអាហ្នឹងវាចឹងហើយវារួមសំជាមួយកម្មហ្នឹងហើយឲ្យប្រុសខ្លាំងក៏វេទនាដូចតែគ្នាហ្នឹងញាតិញោមនឹងអាត្មាជួបរឿងនៅវត្តនេះញឹកដែរតើមិនសូវឃើញស្រីជួបច្រើនដែរឃើញប្រុសវិបាកផ្លូវចិត្តស្រីធ្វើប្រពន្ធធ្វើបាបផ្លូវចិត្តមានអ្នកខ្លះឈួតណាញាតិញោមអាត្មាប្រាប់ឲ្យទៅជួបpsychol therapy នេះខាងចិត្តសាស្ត្រឲ្យទៅលេបថ្នាំផ្សាយប្រសាទទៅធ្វើសមាធិអីចឹងទៅបានអានេះហើយសិតប្រុសប្រុសបញ្ហាប្រពន្ធធ្វើបាបនឹងឯងវាមានអ្នកខ្លះចឹងដែរញ៉ាំយកមិនមែនតែស្រីណាប៉ុន្តែថាភាកច្រើនប្រុសធ្វើបាបចិត្តស្ត្រីក៏ប៉ុន្តែក៏មានច្រើនគ្នាដែរដែលប្រពន្ធធ្វើបាបចិត្តប្តីនោះប្តីរលួយបានខំធ្វើការអីសពគ្រប់នៅតែមកវិញស្ដីឲ្យជេរប្រមាថសពគ្រប់នឹងក៏មានមនុស្សស្រីខ្លះក៏អញ្ចឹងប្តីល្អប្រមិចក៏នៅតែប្រពន្ធនឹងជេរដាក់ទំនាយអីសពគ្រប់អាហ្នឹងវាតកតងគិតពីកម្មវាមានអញ្ចឹងហើយខ្លះនៅអាហ្វ្រិកឯមុននេះប្រហែលខែមុននេះព័ត៌មានឃើញនេះប្តីនឹងធ្វើការរហូតហើយប្រពន្ធឲ្យនៅតែផ្ទះដល់ធ្វើការទេហើយប្តីមានចំណូលឲ្យប្រពន្ធនឹងច្រើនផងហើយបានកូន6នាក់ហើយប្តីចេះតែឆ្ងល់ហ្មងបានកូនមកហ្នឹងមុខអត់ដូចឪឯងតិចសោះហើយខ្លះកាត់ទៅម៉ែទៅខ្លះដូចអត់មុខអត់ដូចឪឯងបានកូន1អត់តាន់សង្ស័យបានកូន2ចាប់ដើមសង្ស័យតិចកូន3រហូតដល់កូន6នាក់បានសង្ស័យពេកយកទៅពិនិត្យ DNA 6នាក់អត់មានជាប់ឈាមឪឯងតិចរហូតដល់ប្តីហ្នឹងសម្រាប់ចិត្តសម្រាប់ប្រពន្ធនឹងចោលសុខចិត្តចិញ្ចឹមកូន6នាក់ហ្នឹងញាតិញោមមើលសួរថាយ៉ាងម៉េចឥឡូវរឿងហ្នឹង6នាក់អត់មានជាប់ឈាមខ្លួនឯងឯម្នាក់អស្ចារ្យណាហ្នឹងព័ត៌មាននៅខាហ្វ្រិកអញ្ចឹងយើងមើលរឿងហេតុផលវាតំណាក់តំណងរបស់កម្មវាមានប្រុសហ្នឹងក៏ទទួលរងកម្មអញ្ចឹងទៅស្រីក៏ទទួលរងកម្មអញ្ចឹងបើស្រីជួបប្រុសណាដែលមិនល្អស្មាមីលាក់លៀមអញ្ចឹងវាជាកម្មរបស់គាត់ហើយលះតាណាក៏អត់ដាច់ដែរលែងគ្នាក៏អត់ដាច់វាកម្មហ្នឹងវាត្រូវជាប់អញ្ចឹងវាជាប់ដោយកូនវាជាប់ដោយអីអញ្ចឹងទៅអញ្ចឹងវិធីគឺយើងឃើញអាត្មាបានស្រាវជ្រាវរបាយការណ៍ក្នុងក្រសួងរបាយការណ៍ដែលអ្នកលែងលះប្តីប្រពន្ធប្រៀបទៅរបាយការណ៍នយោបាយកឋានឃើញថាស្ត្រីគឺជាង 50% ដែលលើសចំនួនបរោះគឺស្ត្រីភាគច្រើនស្ត្រីដែលសុំប្តីលែងរបាយការណ៍របស់តុលាការណាគឺស្ត្រីសុំលែងប្តីច្រើនជាងប្តីសុំលែងប្រពន្ធហៅថា
ភរិយាសុំលែងប្តីគឺច្រើនជាងហើយពីព្រោះសម្ពាធផ្លូវចិត្តវាពិបាកច្រើនដូច្នេះដូចញោមលើកឡើងមកអញ្ចឹងគឺថាមានតែព្រមទទួលទៅហើយបើយើងគិតថាអញប្តីអញខូចហើយអញត្រូវតែខូចដែរអាហ្នឹងមានន័យថាម៉េចទៅបើឃើញគេខូចហើយវាថាឃើញគេជក់គ្រឿងញៀនហើយយើងត្រូវតែញៀនដែរឃើញគេធ្វើអាក្រក់ហើយយើងត្រូវធ្វើអាក្រក់ដែរអាហ្នឹងវាអត់ត្រូវទេវាឃើញគេអាក្រក់ហើយយើងខំធ្វើល្អហើយវាថាយើងធ្វើល្អអស់ពីចិត្តហើយនៅតែគេអាក្រក់ចំពោះយើងយើងត្រូវពិចារណាលើបាបកម្មទៅយើងធ្លាប់ក្បត់គេពីមុនមកធ្លាប់ដាច់កាមេពីមុនមកធ្លាប់ធ្វើបាបចិត្តគេពីមុនមកក្នុងសង្សារវដ្តហ្នឹងវាមិនដឹងថាប្រមាណជាតិមកហើយហើយយើងគិតពីច្បាប់ធម្មជាតិយើងចេះតែតូចចិត្តសពគ្រប់ចឹងទៅប្តីអញមិនល្អដូចគេប្រៀបធៀបមួយគេអីសពគ្រប់វានាំមកពិបាកចិត្តខ្លួនឯងតឹងទ្រូងឈឺក្បាល stress អីសពគ្រប់វាជាបញ្ហាអញ្ចឹងបានយើងកម្មរបស់យើងយើងជ្រើសរើសគូជីវិតរបស់យើងដើម្បីដើរទៅអនាគតហើយអាហ្នឹងវាព្រមទទួលទៅនៅបានក៏នៅទៅនៅមិនបានចែកផ្លូវគ្នាទៅហើយថាមិនចែកផ្លូវគ្នាទេទ្រាំនៅបានដើម្បីកូនដើម្បីអីនៅទៀតទៅហើយថាយ៉ាងណាទេយើងខំធ្វើល្អអប់រំចិត្តទៅហាមចិត្តគេមិនបានហាមចិត្តខ្លួនឯងវិញទៅអាហ្នឹងវាអាចទៅរួចហើយថាយើងចង់យកឈ្នះយកចាញ់ប្តីមានស្រីអញយកប្រុសដែរអាហ្នឹងចាប់រឿងអាហ្នឹងគឺមិនមានទីបញ្ចប់ទេពីរមែងរងាប់ដោយការមិនចង់ពីអញ្ចឹងរពុទ្ធសំដែងមកអញ្ចឹងចឹងអត់បានចប់ទេញាតិញោមនៅក្នុងភរិយានោះហើយដល់ម៉ោងហើយញាតិញោមសាមគូប៉ណ្ណឹងចាំជួបគ្នាថ្ងៃច័ន្ទសប្តាហ៍ក្រោយតទៅរឿងភរិយាអីហ្នឹងទៀតញាតិញោមមានការសាកសួរសំណួរល្អល្អសម្រាប់ទៅការពិចារណាទាំងអស់គ្នាហើយលើកឡើងមកហ្នឹងលើសលោះខ្វះខាតសក្តីត្រង់ណាសូមអធិស្ឋានហើយបញ្ជាក់ថាស្អាតអត់លៀនទេណាញាតិញោមសម្រាប់សូមជូនបងញាតិញោមទាំងអស់គ្នាសូមអនុមោទនាស្វាគមន៍លាចម្រើនពរលាចាទៅសាទៅសូមអរគុណលោកម្ចាស់ក្រើនសូមអរគុណលោកម្ចាស់ក្រើនណាសូមនមស្ការ